មោទនីពុទ្ធាងសរណង កេជាមេធម្មង សរណង កេជាមេសង្ឃាង សរណង កេជាមេខ្ញុំ ព្រះករុណា ព្រះពុទ្ធ ព្រះធម៌ ព្រះសង្ឃ ជាទីពឹង ទីរលឹង ទុតិយាម ពពុទ្ធាងសរណង កេកេឆាមេតុតេយំបេធម្មំសរណង កេឆាមេតុតេយំកេឆាមេខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលែងជាគំរំពីដងផងតតិយាមពេពុនធាងមេតតិយាមបេធម្មំសរណង កេឆាមេតតិយាមបេសង្ឃាង សរណង កេឆាមេខ្ញុំ ព្រះករុណា ព្រះពុទ្ធ ព្រះធម៌ ព្រះសង្ឃ ជាទីពឹង ទីរលឹង ជាគម្របបីដងផងគណៈទានខ្ញុំបកណាសនបសការថ្វាយបង្គំប្រជុំ៣នៃព្រះត្រៃរតន៍ហើយជារតនៈដ៏ឧត្តមឧត្តមប្រសើរពងពស់លើលោកដោយសេចក្តីគោរពកោតក្រែងដល់ក្រៃលែងសនបសការថ្វាយបង្គំចំពោះលោកម្ចាស់គ្រូព្រះមេត្តាបាឡោតឹមសឿនដែលជាបគូជាអធិការវត្តនិក្រូតវ័នគល់ទដឹងនិងព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់មន្លើក៏សូមចម្រើនពរដល់ញាតិញោមទាំងអស់ដែលបានជើញមកក្នុងឱកាសពេលនេះនៅក្នុងថ្ងៃនេះថ្ងៃ1រោចហើយ1រោចខែទុតិយាសាទជាថ្ងៃចូលព្រះវស្សាសម្រាប់ពីកោសំដែលនឹងត្រូវគង់ចាំវស្សាក្នុងទីអារាមទីអវាសនាមួយដើម្បីដល់ការគង់នៅអស់រយៈពេល3ខែណានៅក្នុងអវាសនៅក្នុងអារាមហើយញាតិញោមក៏មានអធិស្ឋានដើម្បីនឹងចាំនៅរួមនៅចាំវស្សាក្នុងទីអវាសជាមួយនឹងព្រះសង្ឃផងដែរទោះបីថាមិនមែនជាវិន័យមិនមែនជាបទបញ្ញត្តិអីសម្រាប់ឧបាសកឧបាសិកាអីក៏ពិតមែនប៉ុន្តែរឿងនេះរឿងអធិស្ឋានឧបនិស្ស័យនឹងសំនៅពូជគឺសេចក្តីល្អសំនៅអំពើជាកុសលជាងកាលទៅក៏តាំងចិត្តសមាទាននៅឧបោសថសិលអស់រយៈ3ខែចឹងទៅនឹងញាតិញោមបានរសាហើយណា3ខែហ្នឹង
4ម៉ោងណាថែមខែទៀតដល់ក្នុងវស្សន្តរដូវនឹងក្នុងចាប់ពីខែនឹងរហូតដល់តែខែកដឹកអីនោះណាខែកដឹកនឹងគឺជារឿងការសន្សំនៅនេកមបារមីដែលត្រូវចិញ្ចាកាមចិញ្ចានៅគ្រឿងសៅមងប្រព្រឹត្តទៅដោយអំណាចនៃកាមគុណក៏ខំព្យាយាមវាចាទោះបីថាមិនបានបព្វជាឬក៏ឧបសម្បទាដូចជាបរោះក៏ដោយក៏តាំងចិត្តចេតនាដើម្បីនឹងព្យាយាមប្រព្រឹត្តនៅនេកមបារមីនៃការសន្សំនៅប្រមចរិយធម៌ប្រព្រឹត្តនៅក្នុងប្រមចរិយធម៌ជាដើមនឹងហើយក្នុងឱកាសពេលនឹងជាពេលវេលាដែលសំគួរដើម្បីនឹងបានចម្រើនទៅដោយធម្មទានក្នុងរដូវកាន់ចាំព្រះវស្សាសិក្សាធម៌អារៀនសូត្រនៅព្រះពុទ្ធវចនៈសិក្សារៀនសូត្រនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធក៏មានការផ្គងចិត្តក្នុងការតាំងនៅអស់រយៈពេល3ខែឬក៏4ខែក្នុងវត្តក្នុងអារាមនឹងអញ្ចឹងគ្រប់កិច្ចការងារជាកុសលទាំងអក៏ជាការចម្រើនទៅដោយមេត្តាចិត្តមេត្តាបារមីញាតិញោមប្រុសស្រីដែលមាននៅសិលហើយក៏ជាអ្នកមាននៅមេត្តាសង្គ្រោះសត្វលោកមិនប្រាថ្នាមិនបៀតបៀននៅសត្វទាំងឡាយដតីដោយអាចញាដោយអំពើបៀតបៀនប្រការណាមួយនឹងសភាពនៃទឹកត្រជាក់អាចដើម្បីនឹងលាងជម្រះនៅរបស់សៅមងឬក៏អាចងូតនៅបកុលពីឬជាសពបរោះអីយ៉ាងណាមេត្តាចិត្តក៏ដូចគ្នាដែលបកុលចម្រើនហើយធ្វើឲ្យចម្រើនហើយក៏បីផ្សាយនៅមេត្តាចិត្តនោះចំពោះសត្វទូទៅទាំងអស់ទោះបីជាសត្រូវក៏ដោយទោះបីជាញាតិជាមិត្តយ៉ាងណាក៏ដោយក៏ចម្រើនទៅដោយមេត្តាបារមីដែលជាប្រកដីធ្វើឲ្យសត្វទាំងឡាយនឹងបាននៅសេចក្តីសុខណាព្រោះកាលណាដែលយើងចម្រើនរឿយរឿយទៅក៏ធ្វើឲ្យសន្តានចិត្តរបស់យើងនឹងដែលឃ្លាតចាកអំពីបាបអកុសលមានទោសៈជាដើមព្រោះមេត្តាចិត្តនឹងជាបដិបៈជាមួយនឹងទោសៈនឹងព្រោះមេត្តាវាជាភាពត្រជាក់ចិត្តការស្រឡាញ់រាប់អានមិនបានឲ្យសត្វទាំងឡាយនឹងលំបាកចិត្តឬក៏លំបាកកាយនោះទេឯទោសៈវិញគឺបៀតបៀនសត្វធ្វើឲ្យសត្វនឹងមាននៅសេចក្តីទុក្ខធ្វើឲ្យសត្វនឹងមាននៅសេចក្តីភ័យសោកបកាយណាយណីនឹងព្រោះអំណាចនៃទោសៈសំបីតែខឹងស្អប់ចំពោះខ្លួនឯងនឹងគឺជាទោសៈណា
ការសម្លាប់បៀតបៀនខ្លួនឯងធ្វើអត្តឃាតចង់ឲ្យខ្លួនឯងនឹងស្លាប់ក៏ជាទោសៈហើយការស្លាប់ទៅដោយទោសៈហ្នឹងវាជាបាបវាមិនមែនជាបុណ្យទេណាស្លាប់ទៅទៅកាន់អបាយភូមិដែលដល់តែមេត្តាចិត្តវិញជាសភាវៈមួយត្រជាក់ធ្វើឲ្យសន្តានចិត្តធ្វើឲ្យទឹកចិត្តរបស់មនុស្សយើងហ្នឹងទៅជាចិត្តល្អណាអាចជាទីត្រជាក់ត្រជុំព្រោះមាននៅព្រំវិហារធម៌ក្នុងផងដែលព្រំវិហារធម៌គឺជាជំរកដ៏ប្រសើររបស់ផ្លូវចិត្តដល់តែយើងមាននៅភាពត្រជាក់ក្នុងចិត្តទៅក៏ផ្សាយនៅសេចក្តីល្អផ្សាយនៅទឹកចិត្តត្រជាក់នឹងចំពោះសត្វដតីនៅក្នុងកំឡុង3ខែហ្នឹងក៏តាំងចិត្តអធិដ្ឋានថាអាត្មាអញមិនត្រូវទៅទាស់ចិត្តជាមួយអ្នកដតីទេមិនត្រូវទៅប្រើពាក្យសម្ដីឬក៏ខឹងអអន់ចិត្តចំពោះអ្នកណាម្នាក់ក៏ទេដែរនឹងក្នុង3ខែហ្នឹងណាញាតិញោមដែលមានបំណងមកក្នុងការចាំព្រះវិសានៅក្នុងវត្តអញ្ចឹងក៏ធ្វើឲ្យចិត្តរបស់យើងនឹងទៅជាចិត្តស្ងប់ណាសុបាយចិត្តណាអាត្មាអញបាននៅចាំវិសានៅនគរទតឹងនឹងបាន3ខែដែរតើអាត្មាអញនឹងបានរក្សានៅឧបោសថសិលអាត្មាអញនឹងបានចម្រើនទៅដោយមេត្តាភាវនាអាត្មាអញនឹងមិនបានបៀតបៀនអ្នកដតីណាណាទេនឹងគឺជាកុសលធម៌មួយដ៏ក្រៃលែងសម្រាប់ផ្លូវចិត្តរបស់យើងនៅក្នុងកំឡុង3ខែហ្នឹងណាញាតិញោមធ្វើបានអត់3ខែហ្នឹងណាកុំខឹងគេណាដល់3ខែហ្នឹងបើខឹងអ្នកដតីយ៉ាងណាយ៉ាងណាឲ្យខឹងតែក្នុងចិត្តទៅនឹងវោទោសៈអើយទោសៈខ្ញុំសុំតែ3ខែទេណាកុំឲ្យខ្ញុំនឹងកើតនៅទោសៈអីដល់ព្យាយាមមានស្មារតីអធិដ្ឋានក្នុងចិត្តអញ្ចឹងធ្វើឲ្យចិត្តនឹងជាចិត្តមានកម្លាំងទប់ទល់ជាមួយនឹងបាបអកុសលបាននឹងទោះបីថាត្រូវជួបរឿងរ៉ាវអីវិបត្តិក្រុមគ្រួសារអីយ៉ាងណាកុំតក់ស្លុតនឹងប្រកាសចិត្តខ្លួនឯងនឹងជាចិត្តនឹងថឹងមាំទាំទប់ទល់ជាមួយនឹងរឿងរ៉ាវទាំងអស់ក្នុងជីវិតណាញាតិញោមត្រូវបកគលនៅកិច្ចការងារទាំងអស់ឲ្យទៅរឿងរបស់ជីវិតទៅណារឿងរបស់ជីវិតហ្នឹងវាមានកិច្ចការងារត្រូវធ្វើការឃើញរូបហ្នឹងក៏គេទទួលការងាររបស់គេការលើសម្លេងអីជាដើមហ្នឹងក៏មានកិច្ចការងាររបស់គេយើងមិនបាច់ចាំទៅទទួលចាំទៅរាប់រងថាខ្ញុំសុំទទួលដែរមិនបាច់ទេណារឿងសភាវៈធម៌ក្នុងលោកនេះវាមានកិច្ចនីតិរបស់ខ្លួនរៀងរៀងខ្លួនទៅហើយទោះបីយើងទៅដដែលការខ្វល់ដដែលការគិតអីយ៉ាងណាក៏វាមិនបានជាប្រយោជន៍អីនឹងដូចជារឿងធម្មជាតិអញ្ចឹងណាព្រះអាទិត្យដែលមានការរះហើយក៏ទីបំផុតទៅក៏គង់តែលិចទៅយើងមានទៅអង្វរថ្វាយបង្គំសុំថាសូមកុំឲ្យព្រះអាទិត្យនឹងលិចអីអត់ទេព្រោះវាជាធម្មជាតិមួយផងដែរ
នឹងដូចជាដើមឈើព្រៃភ្នំយ៉ាងណាយ៉ាងណាស្លឹកដែលត្រូវទុំជ្រុះអីយ៉ាងម៉េចក៏វាជាធម្មជាតិយើងមិនអាចទៅអង្វរកសុំបែបន់ទេវតាព្រះអាទិទេពណាសូមកុំឲ្យអ្វីអ្វីទាំងអស់នឹងប្រែប្រួលក៏វាមិនបាននឹងនឹងរឿងនឹងគឺជារឿងរបស់ធម្មជាតិយ៉ាងណាគ្រប់សង្ខារធម៌ទាំងអស់ដែលកើតប្រកបមានសម្រាប់យើងសពថ្ងៃរឿងណាដែលត្រូវជាសពក៏ជារឿងធម្មជាតិរឿងណាដែលជាទុក្ខក៏ជារឿងរបស់ធម្មជាតិយើងអត់ខ្វាយខ្វល់រវល់ទៅជាមួយនឹងរឿងរបស់ធម៌ហ្នឹងយើងអត់កើតទុក្ខទេណាដូចជារឿងទឹកដែលត្រូវហូរពីលើទៅក្រោមអញ្ចឹងទឹកទាំងឡាយតែងតែហូរអំពីទីទួលទៅកាន់ទីទំនាបនឹងហើយយើងមិនបានទៅអង្វរបួងសួងបន់ស្រន់ទៅសុំឲ្យទឹកនឹងហូរបច្រាសមកអត់ទេព្រោះយើងមិនបានទៀមទាណាហើយការដែលយើងមិនបានទៀមទាព្រោះដឹងថាវាជារឿងវាមានភាពពិតរបស់វាគឺវាតែងតែហូរទៅអញ្ចឹងនឹងភាពពិតរបស់ទឹកតែងតែហូរអំពីទីទួលទៅកាន់ទីក្រោមយ៉ាងណាអ្វីអ្វីទាំងអស់សភាវៈធម៌ទាំងអស់វាមានការពិតរបស់វាមកនឹងដូចជាការឃើញរូបមិនល្អវាមានការពិតរបស់វាមកអញ្ចឹងការឮសំឡេងមិនល្អឬក៏ល្អយ៉ាងណាយ៉ាងណាវាមានសភាវៈពិតរបស់វាមកអញ្ចឹងយើងអត់ទៅវល់ក៏បន់ស្រន់ឬក៏ត្រូវយំលំបាកចិត្តថាហេតុអីបានជាវាយ៉ាងហ្នឹងវាមិនអាចប្រព្រឹត្តទៅបាននឹងយើងអត់ទៅកែនៅអ្វីដែលកំពុងប្រកាសអ្វីដែលជាការពិតឲ្យទៅជារបស់មិនពិតបានទេនឹងអ្វីដែលត្រូវបែកធ្លាយអ្វីដែលត្រូវបាត់បង់វាជាការពិតរបស់អ្វីនឹងនឹងនឹងការសិក្សារៀនសូត្រទៅនៅក្នុងបរមត្តធម៌ដែលត្រូវកំណត់ដឹងនៅសភាវៈគ្រប់យ៉ាងមានការពិតរបស់វាដូចជារឿងការចាស់ការឈឺការស្លាប់ដែលកើតមានសម្រាប់ខ្លួនឯងឬចំពោះអ្នកដទៃអាហ្នឹងវាមានការពិតមកអញ្ចឹងយើងទៅឲ្យដូរការពិតហ្នឹងវាទៅជារឿងដទៃយ៉ាងម៉េចដូចជាគេសួរថាតើអ្នកណាជាអ្នកសម្លាប់សត្វលោកអានឹងយើងអត់ដឹងអំពីការពិតនៃការកើតយើងអត់បានដឹងការពិតនៃរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌហ្នឹងយើងអត់បានដឹងការពិតយីថាបញ្ញាខណ្ឌហ្នឹងវាជារបស់សត្វជារបស់បុគ្គលហើយហើយក៏ត្រូវរប្រភពឬគល់ថាតើបញ្ញាខណ្ឌថាតើមនុស្សនឹងត្រូវណានាអ្នកសម្លាប់តើតាការពិតវាសភាវៈពិតរបស់វាគឺកើតមកវាត្រូវតែស្លាប់ណាកើតមកពីខាងដើមតាំងនៅការរស់នៅជាកណ្ដាលហើយត្រូវបែកធ្លាយជាទីបំផុតហ្នឹងហើយយើងបានឃើញការពិតនៃរូបខណ្ឌឃើញការពិតនៃគ្រូបធម៌និងនាមធម៌ទៅយើងអត់ទៅយំកើតទុក្ខលំបាកចិត្តថាហេតុអីបានជាយ៉ាងហ្នឹងនឹងគាត់នឹងនៅក្មេងណាហេតុអីបានជាគាត់ស្លាប់អានឹងយើងអត់ដឹងការពិតយើងថាយើងកំណត់ដឹងថាគាត់ដឹងហេតុអីបានជាស្លាប់មកពីយើងកំណត់ថាគាត់នឹងវាមានខ្លួនតែការពិតរបស់បញ្ញាខណ្ឌការពិតនៃរូបធម៌និងនាមធម៌នឹងវាមានការពិតរបស់វាគឺវាមិនទៀងអញ្ចឹងនឹងវាមានការបែកធ្លាយជាទីបំផុតទៅវាជាវិបរិណាមទុក្ខមានសេចក្តីសុខហើយវាទៅជាទុក្ខវិញព្រោះដោយអត្ថាប្រែប្រួល
នឹងអ្នកយំស្ដាប់ចឹងទៅយល់ដែរណាអំពីរឿងការពិតនៃជីវិតនឹងវាមានការពិតរបស់វាមកដែលយើងអត់ត្រូវទៅដោះផ្លាស់ការពិតនឹងឲ្យទៅជារបស់មិនពិតនោះទេនឹងចឹងនឹងឯកធររបស់ព្រះអង្គនឹងពីរស់អញ្ចឹងណានឹងញាតិញោមដែលសិក្សារៀនសូត្រទៅនៅក្នុងធរអាព្រះពុទ្ធសាសនាបានដឹងថាអូព្រះពុទ្ធសាសនាមិនមែនស្រាលស្រាលងាយងាយអីនោះទេណាវាមានអត្តន័យសេចក្តីជ្រៅជ្រះណាស់ដែលមនុស្សយើងលំបាកគិតអត់អាចគិតងាយងាយអីបានយល់ទេរឿងនេះរឿងឧបនិស្ស័យដែលធ្លាប់សន្សំមកបន្តិចម្ដងបន្តិចម្ដងឲ្យបានយល់នៅសភាវៈដែលជារូបធម៌និងនាមធម៌ហ្នឹងនឹងយើងសពថ្ងៃហ្នឹងវាអត់តឃើញនៅរូបធម៌និងនាមធម៌ហ្នឹងដែលមិនមែនជាសត្វហ្នឹងយើងអត់តបានឃើញយើងឃើញថាអវ័យអវ័យហ្នឹងវាជាយើងដដែលហ្នឹងហើយក៏ត្រូវកើតទុកជាមួយនឹងអវ័យដែលមិនមែនជារបស់ខ្លួនហ្នឹងនឹងអញ្ចឹងក្នុងថ្ងៃហ្នឹងខ្ញុំបកណាអាត្មាភាពនឹងនាំយកនៅរឿងរ៉ាវប្រសូតផ្សេងៗដាក់យកមកដើម្បីចែកជូនដល់ញាតិញោមទាំងអស់ណាស្ដាប់ធម៌ជ្រៅបានស្ដាប់រយៈម្ដងណាហើយធរជ្រៅធររិះអីទាំងអស់ហ្នឹងគឺជាសភាវៈដែលមានប្រកបរៀងរៀងខ្លួនរៀងរៀងអង្គហ្នឹងហើយអ្នកដែលម្នាក់ដែលអត់មានធរក្នុងខ្លួននោះណាសភាវៈធរដែលកើតឡើងប្រកបហ្នឹងវាមានគ្រប់តែគ្នាហ្នឹងសិក្សាព្រះអភិធម្មហ្នឹងគឺសិក្សាអំពីផ្នែកវិជ្ជាជាមោហណ្ឌតកាយចិត្តហ្នឹងហើយនៅសប្តាហ៍នេះយើងឃើញរូបយើងឮសំឡេងយើងធំក្លិនយើងដឹងរោដឹងផោតថាពៈដឹងធម្មមានអារម្មណ៍យើងដឹងអាទាំងអស់ហ្នឹងមិនគិតថាយើងមិនដឹងអាការដែលដឹងនឹងអីវាជាតួបរមត្តធម៌ដឹងវាជាអភិធម្មសម្រាប់ជីវិតហើយទោះបីយើងមិនបានចាំមេតិកាអីយ៉ាងណាសូមឲ្យយល់ឲ្យបានយល់តែការឃើញរូបហ្នឹងគឺជាចិត្តទេការឮសំឡេងក៏ជាចិត្តការធំក្លិនក៏ជាចិត្តដែរនឹងគឺជាការចម្រើនទៅដោយសតបដ្ឋានវិបស្សនានឹងនៅក្នុងវិជាដកមួយសម្ដែងអំពីព្រះបរមពោធិសត្វនឹងព្រះបរមពោធិសត្វដែលកើតជាសត្វស្វានៅក្នុងវិជាដកឈ្មោះថាវាណរន្តជាតកវាណរន្តណាវាណរន្តជាតកហ្នឹងគឺជាឈ្មោះរបស់ព្រះបរមពោធិសត្វដែលក្នុងកាលនោះព្រះអង្គកើតជាសត្វស្វាណាជាពាណោហ្នឹងព្រះបរមពោធិសត្វបានកើតជាពាណោធំណាវ័យចម្រើនទៅធំធំប្រពន្ធកូនសេះណាស្វាព្រះបរមពោធិសត្វណាធំកម្លាំងដូចជាដំរីសាអញ្ចឹងខ្លាំងក្លាណាស់ដែលរឿងនេះរឿងបុណ្យរបស់ព្រះអង្គដែលធ្លាប់សន្សំមកហើយក្នុងកំណើតជាមនុស្សឬក៏ជាកំណើតណាណាដែលអាចបំពេញបុណ្យកុសលបានហ្នឹង
ដែលបំពេញមកដោយទាំងកម្លាំងនឹងមកផងធ្លាប់ប្រគេនចង្ហាន់បិណ្ឌបាតឬក៏បានធ្វើបុណ្យណាណាវាមកកម្លាំងនឹងព្រះបរមពុទ្ធិស័ក្តិនឹងវាណរិនតៈនឹងបានដើររកចំណីអាហារតាមមាត់ទន្លេនឹងដើរដើរទៅទៅឃើញកោះមួយនៅកណ្ដាលទន្លេណាកោះហ្នឹងឆ្ងាយហើយនៅពាក់កណ្ដាលកោះហ្នឹងវាមានដុំថ្មទួលថ្មមួយនៅកណ្ដាលទន្លេហ្នឹងព្រះបរមពុទ្ធិស័ក្តិមានកម្លាំងខ្លាំងលោតអំពីត្រើយមកខាងវឹកទៅទៅជាន់នៅនឹងដុំថ្មនៅកណ្ដាលទន្លេហ្នឹងវឹកទៅទៀតនឹងរាប់រយម៉ែត្រហ្នឹងណាមានកម្លាំងខ្លាំងដូចតម្រៃសាអញ្ចឹងរឿងបន់សំបីតែកើតនៅក្នុងកំណាជាសត្វតេរិឆានហើយក៏បន់ហ្នឹងទៅតាមដែរយើងមើលតែសត្វឆ្កែសត្វឆ្មាអីបាបដែលញាំងបដិសន្ធិឲ្យកើតនៅក្នុងកំណាជាសត្វតេរិឆានក៏ពិតមែនប៉ុន្តែបន់ដែលមានឱកាសឲ្យផងទៅកើតនៅក្នុងកំណើតផ្ទះណាដែលគេស្រឡាញ់សត្វចឹងទៅគេថែតងគេស្រឡាញ់គេបីថ្នាក់ថ្នមជីសត្វឡានទៀតណាឆ្កែជីឡានទៅណាមកណាម្ចាស់ស្រឡាញ់ដេកលើពូកជាមួយម្ចាស់ទៀតណាអាហ្នឹងរឿងបនម្ចាស់ដែលបានសំទៅព្រះបរមពុទ្ធិស័ក្តិហ្នឹងលោតវឹកវឹកទៅដល់ដោយផ្លេចតូចលឿនណាទៅដល់កដាកោះនឹងមានផ្លែឈើស្លឹកឈើខ្នុរអីបរិភោគនៅនឹងកោះនឹងមួយថ្ងៃពេញចឹងទៅនឹងដល់តែពេលរឿងល្ងាចឡើងហ្នឹងក៏លោតមកវិញពីលោតហ្នឹងមកដល់ត្រើយកំឡាំងខ្លាំងនឹងពេលមួយហ្នឹងនៅនឹងទន្លេហ្នឹងមានកពើណាកពើឈ្មោលផងកពើញីផងជាប្តីប្រពន្ធនឹងគ្នាកពើមានប្តីប្រពន្ធដែរតាហ្នឹងកពើញីឃើញព្រះបរមពុទ្ធិស័ក្តិវាណរិន្ទៈហ្នឹងឃើញមានការចាញ់កោចាញ់កោចង់បរិភោគនៅបេះដូងរបស់វាណរិន្ទៈចង់បរិភោគបេះដូងស្វាហ្នឹងនេះចំណងហ្នឹងវាចង់ខុសរឿងណាចង់បរិភោគដល់តែបេះដូងគេហ្នឹងហើយដល់អញ្ចឹងទៅបានតែនិយាយមួយប្តីក៏ពើប្តីណាបងឲ្យបងខ្ញុំចាញ់កោហ្នឹងប្រាប់ប្តីអញ្ចឹងក៏ពើឈ្មោលថាអូនឯងចាញ់កោចង់អីអូនខ្ញុំចង់បានបេះដូងរបស់វាណរិន្ទៈចង់បានបេះដូងប្តីហ្នឹងអត់មានប្រកែកអះអាងអូនឯងកុំបារម្ភឡើយរឿងបេះដូងរបស់វាណរិន្ទៈហ្នឹងបងនឹងយកឲ្យអូនឯងឲ្យបានក្នុងថ្ងៃហ្នឹងអះអាងអញ្ចឹងស្រឡាញ់ប្រពន្ធណាណានឹងបានល្ងាចឡើងសំគួរ
ដឹងថាព្រះបរមពោធិសត្វល្ងាចឡើងត្រឡប់មកវិញទៅដេកនៅនឹងលើដុំថ្មកដាលទន្លេនឹងឯងដេកចាំហ្មងណាមិនមែនល្មាក់ល្មមទេដេកចាំហាមាត់ចាំហ្មងព្រះបរមពោធិសត្វល្ងាចឡើងក៏ត្រឡប់មកវិញរៀបមិនទាន់បានទាំងលោតមកផងព្រះបរមពោធិសត្វហ្នឹងតែងតែមានការពិចារណាមុននឹងធ្វើមានការពិចារណាមុននឹងធ្វើអ្វីមួយមកដល់កលែកឃើញពីចម្ងាយទៅមិនឃើញទៅជាស្អីវាឆ្ងាយដែរឃើញតែទីទួលនៅលើទួលលើដុំថ្មហ្នឹងទៅពិនិត្យមើលទឹកថ្ងៃហ្នឹងទឹកស្រកដឹងបានជាថ្មនឹងឡើងខ្ពស់មានដឹងកពើនៅលើនឹងដែរអត់ដឹងទេមើលពីចម្ងាយទៅមើលមិនឃើញលោតកម្លាំងខ្លាំងមែនទែនអញ្ចឹងទៅមើលទៅទឹកក៏វាមិនឡើងហើយទឹកក៏វាមិនស្រកទេអញ្ចឹងប្រហែលជាមានរឿងអីហើយអញ្ចឹងក៏និយាយទៅអឺលបងថ្មណែស្រែកពីចម្ងាយអញ្ចឹងណាកពើនៅស្ងៀមព្រះបរមពុទ្ធសាសស្រែកទៀតអឺលបងថ្មដល់ចម្រើនស្រែកចម្ងាយអញ្ចឹងទៅកវើនៅស្ងៀមទៀតបីដងទៀតអឺលបងថ្មដល់ចម្រើនស្រែកអញ្ចឹងទៅកពើអត់មកទៅដែរបានព្រះបរមពុទ្ធសាសថែមទៀតថាអីលបងថ្មដល់ចម្រើនថ្ងៃហ្នឹងមិនក៏មិននិយាយរកខ្ញុំហ្នឹងលបងថ្មរាល់ថ្ងៃថ្ងៃហ្នឹងមិនក៏មិននិយាយរកខ្ញុំកពើនោះគិតអីប្រហែលជាដុំថ្មចេះនិយាយណាអញ្ចឹងឆ្លើយហ្មងទៅអេនៅវិញវាអរិន្ទៈមានការអីស្រែកអញ្ចឹងតែបរមពុទ្ធសាសដឹងហ្នឹងមែនថ្មហើយនេះដឹងតែមានសត្វហ្នឹងអញ្ចឹងក៏សួរទៅអ្នកជាណាសួរអីណោប្រាប់ហ្មងទៅយើងជាកពើណាហើយមកនៅលើដុំថ្មធ្វើអីតែចង់យកបេះដូងរបស់អ្នកណាតែបរមពុទ្ធសាសទៅអូអញមិនអាចនឹងទៅផ្លូវណាផ្សេងពីនឹងទេមានតែផ្លូវនឹងទេអញ្ចឹងគិតធ្វើយ៉ាងម៉េចគិតថាមានប្រើបាយកលនេះបងកពើបងកពើចង់បានខ្ញុំខ្ញុំក៏ប្រគល់នៅជីវិតរបស់ខ្ញុំទៅបងកពើហើយប៉ុន្តែសូមឲ្យបងកពើឯងនឹងហាមាត់ទៅណាឲ្យហាមាត់ចាំហើយកពើទៅហាមាត់ទៅបាត់ភ្នែកបាត់ណាផ្លេចគិតណោះផ្លេចគិតស្មានតែគេលោតចូលមាត់ឯងឲ្យហាហាមាត់ទៅបាត់ភ្នែកចិត្តគ្រាន់តែហាមាត់វឹបប៉ុណ្ណឹងព្រះបរមពុទ្ធសាសដឹងថាហាមាត់ហើយក៏លោតវឹបទៅជន់ក្បាលកពើជន់វឹបមកវឹបទៀតដល់ច្រាំងបាត់ដូចផ្លេចតួអញ្ចឹងខ្លាំងកពើនឹកឃើញអស់ចាយអស់ចាណាស់បរោះនេះអស់ចាណាស់បានថានិយាយទៅព្រះបរមពុទ្ធិស័តអ្នកជាបកុលអស្ចារ្យណាស់អ្នកមានធម៌ដែលអាចរួចផុតអំពីសត្រូវបានអ្នកមាននៅសច្ចៈមួយណាមាននៅការព្យាយាមមួយមាននៅការពិចារណាមួយមាននៅការលះបង់មួយណាទើបអ្នកបានរួចផុតអំពីអំណាចរបស់សត្រូវបានព្រះបរមពុទ្ធិស័តមានធម៌4យ៉ាងហ្នឹង
នឹងមានកាពោសច្ចังគឺថាយើងនឹងលោតទៅកន្លែងរបស់អ្នកហើយព្រះបរមពោសិទ្ធនិយាយប៉ិតចឹងយើងនឹងលោតទៅហើយនឹងហើយមាននៅវិរិយៈខ្លាំងខ្លាហើយពិចារណាមុននឹងធ្វើនេះចំណុចល្អត្រង់ថាព្រះបរមពោសិទ្ធមុននឹងធ្វើរឿងអ្វីតែងតែពិចារណាជាមុនអត់ចេះតែធ្វើទេណារឿងអីក៏ដោយដឹងថារឿងហ្នឹងតើធ្វើទៅវាមានផលយ៉ាងម៉េចមិនធ្វើឲ្យបានគិតអូស្ដាយក្រោយហ្នឹងចឹងអីអញអត់ធ្វើរឿងហ្នឹងអត់ទេព្រះបរមពោធិសត្វហ្នឹងពិចារណាអំពីហេតុនិងផលតើពេលដែលធ្វើរឿងហ្នឹងទៅវាមានហេតុយ៉ាងវាមានផលយ៉ាងណាដូច្នេះព្រះបរមពោធិសត្វមុននឹងព្រះអង្គផ្លាស់ពីត្រៃម្ខាងទៅត្រៃម្ខាងពិចារណាមើលតាំងពីទឹកមើលតាំងពីដុំថ្មហ្នឹងវាខុសប្រក្រតីយ៉ាងណាពិចារណាជាមុនអញ្ចឹងនឹងដែលញាតញោមអញ្ចឹងក៏ត្រូវប្រយ័ត្នប្រយែងមុននឹងចេញពីតូបអញ្ចាក់សោនៅហ្នឹងអញ្ចឹងណាកុំឲ្យទៅបាត់មកវិញបាត់អស់ហលីដាប់ធေါ်លោកតាម្ដងណាហ្នឹងពិចារណាមុននឹងធ្វើអ្វីមួយហើយមានការលះបង់ព្រះបរមពោធិសត្វលះបង់ជីវិតឲ្យក្រពើទីតើប៉ុន្តែរឿងនេះរឿងរបស់ក្រពើក្រពើប្រាប់ហើយអ្នកមាននៅធម៌4យ៉ាងហ្នឹងអ្នកបានលះបង់ជីវិតឲ្យខ្ញុំហើយប៉ុន្តែខ្ញុំឯងដែលចាប់អ្នកបានកំហុសរបស់មិនមែនជាកំហុសរបស់អ្នកទេគឺជាកំហុសរបស់ខ្ញុំដែលខ្ញុំចាប់អ្នកមិនបាននោះនឹងក្រពើអត់មានអន់ចិត្តទេនឹកឃើញអស្ចារ្យព្រះបរមពោធិសត្វណាដែលព្រះបរមពោធិសត្វអាចធ្វើបានណាណានឹងមានកម្លាំងខ្លាំងក្លាមានវិរិយៈភាពដ៏ក្រៃលែងនឹងហើយពោលពាក្យបទទៀតមិនកុហកទេនឹងធម៌4យ៉ាងហ្នឹងញាតិញោមមានក្នុងចិត្តទៅគឺខ្លាយទៅជាមនុស្សអង្អាចនឹងគឺមាននៅពាក្យសច្ចៈ1មាននៅសេចក្តីជាជាមនឹង2មានការពិចារណាមុននឹងធ្វើនឹង3ហើយមានការបរិច្ចាគនឹងទី4មានការបរិច្ចាគលះបង់ហ៊ានលះបង់ណាកិច្ចការងារអ្វីអ្វីក៏ដោយត្រូវពុះពៀត្រូវហ៊ានពលីណាទៅការងារនោះបានសម្រេចដែលនៅតែមិនហ៊ាននៅតែខ្លាចទេវាកិច្ចការងារអីមិនសម្រេចទេត្រូវរៀនធម៌ត្រូវរៀនធម៌ត្រូវស្ដាប់ធម៌ស្ដាប់ធម៌ត្រូវធ្វើអ្វីណាគឺមោះមុតទៅក្នុងអ្វីហ្នឹងដូចជាមានតាំងគេអញ្ចឹងដឹងរឿងហ្នឹងហើយណាមានតាំងគេហ្នឹងថាតាំងចិត្តធ្វើអីហើយក៏មកដូរអត់ដូរទេឪពុករបស់នាងទិដ្ឋមង្គលិកានឹងមកអ្នកឯងចង់បានលុយយើងឲ្យ100កហាបណៈចេញពីផ្ទះយើងទៅអត់យកទេ100ក៏ដោយ1000ក៏ដោយច្រើនជាង1000ក៏ដោយថាមិនយកគឺមិនយកចង់បានតែកូនលោកសេដ្ឋីឯងនឹងថាអញ្ចឹងរឿងហ្នឹងរឿងការផ្គងចិត្តរបស់ព្រះបរមពុទ្ធសាសនាយ៉ាងណាហើយគឺយ៉ាងហ្នឹងនឹងអាហ្នឹងការបំពេញនៅកិច្ចការងារអីហ្នឹងគឺមានការប្រកបជាក្រៃលែងណាស់នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រពន្ធចំពោះទេវទត្តដែលព្យាយាមសម្លាប់ព្រះអង្គបានព្រះអង្គប្រជុំជាដាក់ទៅថាក្រពើញីក្នុងការនោះបានមកជានាងចញ្ចាហើយក្រពើឈ្មោលអ្នកក្រពើឈ្មោលនឹងបានមកជាទេវទត្ត
ហើយចំណែកឯស្វាបណ្ឌិតហ្នឹងបានមកជាព្រះបរមបានមកជាព្រះសម្មាសម្ពុទ្ធនឹងឯងហ្នឹងចប់រឿងវានរិន្ទជាតកសូមអនុមោទនីនឹងឥឡូវទៅមករឿងទៀតនឹងត្រៀមរឿងច្រើនដែរណាមកហ្នឹងមិនមែនរឿងតិចទេរឿងខ្លីខ្លីបើតែច្រើនអ្នកញោមបានស្ដាប់រឿងស្វាបរមពោធិសត្វជីកពើនៅស្វាជីកពើណាណាភ្ជាប់នៅក្នុងរឿងស្វាព្រះបរមពោធិសត្វហ្នឹងរឿងស្វាជីកពើមួយផងដែរនៅស្វាព្រះបរមពោធិសត្វបានស៊ីតគួនអីបរិពោតគួនតាមមាត់ទលេអញ្ចឹងណាកពើទេវតតគេមកអឺលបងស្វាលបងឯងនៅអីបរិភពអីតគួនអញ្ចឹងអូណោតបរិភពដីផ្អែមទឹកផ្អែមហ្នឹងព្រះបរមពុទ្ធសັດផ្លេចគិតណាណាផ្លាត់សតិដែរអើយណាទៅតាមខ្ញុំមកជីកលើខ្នងខ្ញុំមកអាហ្នឹងបបឡើងទាំងគួយលើខ្នងគេដល់កដាទលេកពើសោចអើយភ្លឺអើយភ្លឺមានណាតែមានដីផ្អែមទឹកផ្អែមនោះហ្នឹងព្រះបរមពុទ្ធសັດនឹកភ្ញាក់ខ្លួននេះអញចាញ់បោគេហើយតាហ្នឹងសួរបងកពើបងកពើឯងនាំខ្ញុំទៅណាអានាំទៅណានាំទៅសម្លាប់ហ្នឹងហេឯងមិនបានសម្លាប់ខ្ញុំមកយើងចង់បានបេះដូងរបស់ស្វាឯងហ្នឹងបានព្រះបរមពុទ្ធសັດមានអបាយកលដែរមិញហ្នឹងវាផ្លេចប្រើបញ្ញាដល់នេះយកបញ្ញាទៅប្រើយកបេះដូងទៅប្រើអញ្ចឹងទៅបានព្រះបរមពុទ្ធសត្វតៃបងក៏ពើឯងចង់បានបេះដូងខ្ញុំមិនក៏មិនប្រាប់ខ្ញុំពីមុនមកហើយអត់មិនចង់ខ្ញុំផ្លេចយកបេះដូងមកហើយណានេះផ្លេចយកបេះដូងអ្នកក៏ពើនោះហីមិនក៏បានជាផ្លេចយកបេះដូងមកអញ្ចឹងខ្ញុំផ្លេចនៅត្រើយខណ្ឌផ្លេចយកមកមិនព្រមប្រាប់ខ្ញុំឥឡូវមិនទៅអញ្ចឹងហ៎នាំខ្ញុំទៅវិញទៅខ្ញុំយកទៅឲ្យនឹងបានអនុមទៅវិញដល់ចិត្តដល់ចឹងលោកផ្លោតបានថារួយខ្លួនថាបេះដូងដែលយើងទុកនៅទីនេះព្រោះតែយើងមិនបានគិតបេះដូងហ្នឹងសំដៅទៅលើចិត្តនឹងយើងអត់បានគិតពិចារណាលើសម្ដីអ្នកហើយចេះតែជឿអ្នកបានសេចក្ដីថាយើងទុកបេះដូងនៅនឹងច្រាំងនឹងហើយតែយើងទៅតែខ្លួនអត់យកចិត្តយកបញ្ញាយកទៅគិតទេនឹងហ្នឹងរឿងចឹងដែរណាយើងពេលខ្លះហ្នឹងទុកបេះដូងចោលញាតិញោមពេលដែលចាញ់បោកគេត្រូវគិតថាអញហ្នឹងទុកបេះដូងចោលនៅតាណាហើយនឹងទិញត្រីមកគេបោកអីណាទិញអីទិញអីទៅផ្សារម្ដងគេបោកអស់លិញបោកអានឹងគេទិញ1000សោះសតើគេលក់2000ជឿគេអានឹងអត់បានពិចារណាអីចឹងណាអានឹងត្រូវដឹងតែខ្លួនឯងនឹងទុកបេះដូងនៅក្នុងគល់ទៅតឹងអត់បានយកទៅផ្លេចពិចារណាណាអានឹងឧទាហរណ៍អីក្នុងរឿងអីផ្សេងផ្សេងទៀតដែរមុននឹងធ្វើអ្វីមុននឹងជឿអ្វីនឹងត្រូវពិចារណាជាមុនសិនអានឹងបើកវងកញ្ចក់រឿងស្វានឹងមួយ
ហើយមករឿងមួយទៀតរឿងស្វាដែរថ្ងៃហ្នឹងសត្វស្វាណាញាតិញោមណាហ្នឹងរឿងហ្នឹងឈ្មោះថាតយោធម្មជាតកតយោធម្មជាតកប្រពន្ធចំពោះស្វាព្រះបរមពោធិសត្វដែរក្នុងកាលនោះព្រះជាណាក្នុងកាលនោះភិក្ខុទេវទត្តមានបំណងដើម្បីនឹងធ្វើឃាតព្រះអង្គដឹងព្រះអង្គជ្រាបដឹងអញ្ចឹងបានប្រាប់ភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយទេវទត្តមិនមែនជាយាមធ្វើឃាតថាគុតតែក្នុងជាតិនេះទេសំបីតែជាតិកន្លងទៅហើយហ្នឹងក៏ធ្លាប់បៀតបៀនតថាគតដែរបានព្រះអង្គសម្ដែងរឿងហ្នឹងតយោធម្មជាតកនៅក្នុងក្រុងព្រានសីប្របាព្រមតតក្រុងរីសម្បត្តិនៅក្នុងក្រុងព្រានសីក្នុងកាលនោះនៅនឹងដែនដីនៃព្រៃហែមពេលហ្នឹងមានស្វាមកហ្វូងដែលគ្រប់គ្រងទៅដោយមេស្វាមួយធំស្វាបាមួយយ៉ាងធំដែលគ្រប់គ្រងនៅក្នុងព្រៃហ្នឹងនឹងហើយស្វាបាហ្នឹងមិនមែនជាដំណាគឺជាវិខោទេវតតទាំងហើយនឹងបរវាស្វាញីញីអីជាប្រពន្ធរបស់គាត់ទាំងអស់ស្វាទេវតតណាហើយបើដឹងថានឹងនាងញីនឹងកើតកូនមកស្វាឈ្មោលខំបដាច់ពូជបាទកាចអញ្ចឹងរឿងទេវតតហ្នឹងកាចមិនមែនទៅនៅជាមនុស្សទេទៅស្វាទៅជាសត្វឯហ្នឹងទៅកាចអញ្ចឹងនឹងឲ្យតែសត្វស្វាមកកើតមកឈ្មោលគឺខំពូជបដាច់ហ៎ខំបដាច់រហូតអញ្ចឹងទៅក្នុងការនោះព្រះបរមពោធិសត្វហ្នឹងក៏បដិសន្ធិនៅក្នុងស្វាញីដែលជាប្រពន្ធរបស់ស្វាទេវតតហ្នឹងដែរនឹងប៉ុន្តែស្វាញីដែលជាម្ដាយរបស់ព្រះបរមពោធិសត្វដឹងថាសត្វបដិសន្ធិនៅក្នុងផ្ទៃរបស់ខ្លួនហើយក៏គេចខ្លួនអំពីហ្វូងរបស់ទេវតតគេចចេញទៅទៅនៅនឹងភ្នំមួយឆ្ងាយតែឯងនៅក្នុងព្រៃស្រឡាញ់កូនណារឿងហ្នឹងរឿងទឹកចិត្តម្ដាយញាតិញោមគិតមើលជាសត្វសោះជាសត្វទេរឆានដែលមិនមានធម្មសញ្ញាអីដូចមនុស្សក៏ពិតមែនប៉ុន្តែរឿងការស្រឡាញ់កូនហ្នឹងវាជាធម្មជាតិរបស់មនុស្សសត្វហ្នឹងស្រឡាញ់កូនណានឹងដឹងថាកូនផ្លាច់កូនហ្នឹងកើតមកឈ្មោលឲ្យវាបដាច់ចោលហើយចឹងទៅក៏គេចខ្លួនតែឯងរស់នៅក្នុងព្រៃយ៉ាងកំសត់ទៅតម្រាំតកូនកើតមកកើតមកកូនឈ្មោលមែនដល់បានកូនឈ្មោលនឹងទៅនឹងធំបានបន្តិចព្រះបរមពោធិសត្វដែលកើតនៅក្នុងកំណាត់ស្វាហ្នឹងមានកម្លាំងខ្លាំងក្លាមែនទែនកម្លាំងខ្លាំងនឹងមានកម្លាំងដូចដំរីសាដែរពេលមួយនិយាយនឹងម្ដាយម៉ែម៉ែមិនក៏មិនឃើញឪពុករបស់ខ្ញុំអញ្ចឹងសួរម្ដាយអញ្ចឹងមិនក៏មិនឃើញឪពុកអញ្ចឹងតើឪពុករបស់ខ្ញុំនៅណាម្ដាយថាឪពុករបស់កូននៅភ្នំខាងនោះណានៅឆ្ងាយអញ្ចឹងទៅព្រះបរមពុទ្ធសាសនាអញ្ចឹងម៉ែនាំខ្ញុំទៅជួបពុកទៅហើយទៅបានទេកូនពុកកូនឯង
ដឹងថាកូនឯងជាឈ្មោលអញ្ចឹងគេនឹងខំបដាច់នៅពូជរបស់កូនឯងហើយអេមិនអីទេម៉ែម៉ែនាំខ្ញុំទៅណាខ្ញុំចង់ទៅជួបឪពុករបស់ខ្ញុំបងម្ដាយអញ្ចឹងបានម្ដាយហ្នឹងក៏នាំកូនទៅបណ្ដើកូនទៅស្វាទេវតោក៏ឃើញប៉ុណ្្នឹងខឹងហ្មងនឹកឃើញថាអាស្វានេះតែធំឡើងវាអត់ឲ្យឯងគ្រប់គ្រងទេវានឹងគ្រប់គ្រងឯងវិញហើយអញ្ចឹងសម្លាប់វាហើយតើវានៅតូចហ្នឹងទៅធ្វើដូចជាសុបាយចិត្តទេកូនសម្លាញ់កូនឯងទៅណាមកទៅពួននេណាកូនឯងមកមកជួបឪមកកូនហៅកូនមកព្រះបរមពុទ្ធសាសនាក៏ចូលទៅនឹងទៅស្វាទេវទត្តនោះក៏ចាប់អោបព្រះបរមពុទ្ធសាសនាចាប់អោបវឹបទៅមិនអោបថ្នមណាអោបសម្បាច់យកគាត់ថាជាបាច់វាឲ្យវាបែកទ្រូងស្លាប់ទៅអោបប្រឹបទៅតាំងទៅតាំងទៅព្រះបរមពុទ្ធសាសនាដឹងថាមិនស្រួលហើយអោបវិញដល់តែអោបវិញអោបប្រឹបទៅបាក់ឆ្អឹងឪអីខ្លាំងឆ្អឹងចំណីឪហ្នឹងអោបបឹបទៅបាក់ផោះទៅប្លែងកូនដែរនេះខ្លាំងជាងអញហ្នឹងនឹងបានដឹងអំណាចខ្លាំងអញ្ចឹងនៅឃើញថាយើងមិនអាចសម្លាប់វាបានទេអញ្ចឹងមានតែប្រើបាយកលនឹងប្រើនៅបាយកលឲ្យទៅយកផ្កាឈូកផ្កាកមុតផ្កាបតុមផ្កាបលមកហើយប្រាប់ទៅនៅក្នុងស្រះហ្នឹងទៅយកផ្កានឹងមកហើយដឹងថាក្នុងស្រះហ្នឹងមានអរៈទឹកក្នុងនឹងទៀតឲ្យព្រះបរមពុទ្ធសាសនានឹងចុះទៅក្នុងស្រះទឹកហ្នឹងឲ្យអរៈទឹកនឹងចាប់បរិភោគទៅប្រើកូនទៅថាកូនឯងកូនឪពុកចាស់ហើយណាដឹងខ្លួនឯងអន់ណាណាមានខ្លាំងអីណាព្រះបរមពុទ្ធសាសនាខ្លាំងជាងក៏ថាឪពុកចាស់ហើយអញ្ចឹងតទៅឪពុកមិនអាចគ្រប់គ្រងក្រុមហ្វូងបានទេខ្លួនឯងនឹងកិច្ចការងារហ្នឹងប្រគល់ឲ្យកូនឯងអញ្ចឹងកូនឯងទៅបេះផ្កាណាផ្កាកមុតឲ្យបាន2តងមកផ្កាអបលហ្នឹងឲ្យបាន3តងមកហើយផ្កាបតុមហ្នឹងឲ្យបាន5តងមកឪពុកនឹងអភិស័យកូនឲ្យក្រងគ្រប់គ្រងហ្វូងតទៅហ្នឹងអញ្ចឹងព្រះបរមពុទ្ធសាសនាឆ្លើយបាទបុកខ្ញុំទៅនឹងបើទៅចូលទៅដល់ក្នុងស្រះហ្នឹងពិចារណាសិនមើលក្នុងស្រះហ្នឹងមិនក៏ឃើញតែដានជើងចុះទៅអញ្ចឹងមិនក៏មិនឃើញដានជើងឡើងមកវិញដឹងតែប្រកាសជាមានអរិយទៅក្នុងហ្នឹងហើយព្រះបរមពុទ្ធសាសនាអត់ដើរចូលទៅអត់ចូលទៅហ្នឹងដើរទៅកន្លែងជាជាហក់វឹកនៅមិនឲ្យប៉ះទឹកទេហក់បឹកទឹកកាច់ការឈូកបាន2ដើមខ្លាំងកម្លាំងខ្លាំងហក់វឹកមកវិញបាន2តងទៀតវឹកទៅវឹកមកបានឡើងមកកងណារតតីមហាបរោះនេះយើងមិនដែលឃើញចោះមិនដែលឃើញសោះអស់ចាស់អីដល់ម្លឹងនឹងមានកម្លាំងខ្លាំងខ្លាមានបញ្ញាឆ្លៀសវៃអញ្ចឹងនឹកឃើញអស់ចាស់ក៏ផុសពីទឹកមកហោពីទឹកឲ្យពលថាអ្នកប្រកបទៅដោយអង្គ3ទើបបានផុតអំពីការគ្រប់គ្រងរបស់សត្រូវដែលមានអំណាចលើសត្រូវបានគឺអ្នកមាននៅសេចក្តីសង្វាតគឺការព្យាយាម
ហើយមាននៅភាពក្លៀវក្លាមឹងម៉ាត់ហើយនឹងបញ្ញាអ្នកប្រកបទៅដោយអង្គ3អញ្ចឹងទើបបានផុតអំពីអាចងាររបស់សត្រូវបាននឹងព្រះបរមពោធិសត្វខ្លាំងអញ្ចឹងមាននៅសេចក្តីសង្វាតនឹងការព្យាយាមការព្យាយាមមិនដាក់ទុរៈមឹងម៉ាត់ខ្លាំងក្លាក្នុងកិច្ចការងារនឹងមិនខ្លាចមិនញញើតណាត្រូវធ្វើអីធ្វើឲ្យបានរឿងផ្កានឹងត្រូវយកឲ្យបានហក់វឹបទៅបានផ្កាពីរតងវឹបមកបានពីរតងទៀតឃើញទេអត់មានចុះក្នុងទឹកទេព្រោះកាលណាដែលចុះទៅក្នុងទឹកគឺអំណាចរបស់អរិយទឹកឯងអញ្ចឹងអត់ហ៊ានចុះទេត្រូវតែហក់ពីរច្រាំងម្ខាងទៅច្រាំងម្ខាងដើម្បីកាច់យកនៅផ្កាឈូកដឹងដៃពីរដែរតាដៃពីរដូចមនុស្សដែរវឹបទៅបានពីរវឹបទៅបានពីរឡើងមកកងនឹងឡើងមកកំណោហើយមាននៅសេចក្តីក្លៀវខ្លាខ្លាហានអត់មានខ្លាចមានញញើតជាមួយនឹងអ្នកណាទេនឹងឪឯងក៏មិនខ្លាចដែរនឹងអោបអោបវិញតានឹងឲ្យរកអីរកបានខ្លាហានអញ្ចឹងហើយមានបញ្ញាត្រង់ដែរថាមុននឹងធ្វើអ្វីណាមានការពិចារណាមិនក៏ក្នុងស្រះនឹងឃើញតដានជើងចុះទៅអញ្ចឹងជើងសត្វជើងអីចុះទៅរហូតមិនដែលឃើញជើងសត្វឡើងមកវិញពិចារណាដឹងតែក្នុងទឹកហ្នឹងមានអរិយទឹកហើយហ្នឹងរឿងបញ្ញាហ្នឹងអស្ចារ្យអញ្ចឹងដែលមានចំពោះបុគ្គលណាធ្វើឲ្យបុគ្គលហ្នឹងវាទៅជាមនុស្សឆ្លាតជាមនុស្សពូកែនៅក្នុងការគិតជាមហាបុរសអីចឹងទៅនឹងរឿងនឹងឫសភាពអស្ចារ្យដែលមានក្នុងព្រះបរមពោធិសត្វហើយទាំងអស់នឹងមិនមែនកើតឯងឯងណារឿងការសន្សំបុណ្យបារមីឧបនិស្ស័យមកជាបុគ្គលឆ្លាតជាបុគ្គលពូកែដូចយើងជួបអ្នកខ្លះរៀនធម៌ឆ្លាតដល់ហើយសម្បិតចាស់ក៏នៅតែរៀនចាំរៀនធម៌អីក៏ចាំឆ្លាតមកកែចាំហើយយកខ្ញុំមិនក៏រៀនចាំដូចគេខំប្រឹងតែងដែរខំប្រឹងរៀនដែររៀនមិនចាំរឿងនេះរឿងនេះរឿងឧបនិស្ស័យការសន្សំបញ្ញាមកវាផ្សេងផ្សេងគ្នាអ្នកខ្លះសន្សំបញ្ញាមករៀនឆ្លាតទៅអ្នកដែលមិនសន្សំបញ្ញាមកទេរៀនក៏មិនប្រកែបានពីក្មេងពីក្មេងគាត់ចាំខ្លះដល់ចាស់ទៅភ្លេចទៅភ្លេចទៅភ្លេចតន្លែងចាំនឹងដូច្នេះយើងអត់មានទៅលំបាកចិត្តតែហេតុអីបានជាខ្ញុំនឹងរៀនមិនប្រកែរៀនមិនឆ្លាតអញ្ចឹងរឿងនេះរឿងឧបនិស្ស័យមកវាអត់ប្រកែអត់ឆ្លាតអញ្ចឹងហើយរឿងអ្នកឆ្លាតវាមានឧបនិស្ស័យរឿងឆ្លាតនឹងមកអ្វីអ្វីទាំងអស់វាកើតឡើងមិនដែលប្រសិទ្ធហេតុនឹងអត់ដែលប្រសិទ្ធអំពីហេតុផលទេយើងពិចារណាអញ្ចឹងទៅយើងអត់ទាស់ចិត្តអត់លំបាកចិត្តរឿងការមិនចាំអាហ្នឹងវាហេតុមិនចាំវាអត់មានហេតុចាហេតុមិនចាំហ្នឹងវាមានមកនឹងរឿងអ្នកដែលរៀនចាំអាហ្នឹងវាហេតុចាំហ្នឹងវាមានមកដូច្នេះអ្វីអ្វីទាំងអស់យើងឲ្យឃើញត្រឹមតែជាទួហេតុនិងផលលក្ខណៈព្រះពុទ្ធសាសនាចំណុចមួយហ្នឹងគឺឆ្លោះបញ្ចាំងអំពីហេតុនិងផលណាសិក្សាអំពីហេតុនិងផលគឺជាលក្ខណៈនៃព្រះពុទ្ធសាសនាដែលអគិសុពុទ្ធសាសនាមានអីជាចំណាំព្រះពុទ្ធសាសនាគឺនិយាយអំពីកម្មផលនិយាយអំពីហេតុផលបុគ្គលសាងនៅអំពើណារមែងបាននៅអំពើនោះនេះគឺជាលក្ខណៈព្រះពុទ្ធសាសនាដែលញាតិញោមបានយល់បានសិក្សារៀនសូត្រទៅនៅក្នុង
លំអនៃព្រះពុទ្ធសាសនាអញ្ចឹងទៅយើងបានដឹងថាអូព្រះពុទ្ធសាសនាហ្នឹងល្អអញ្ចឹងណោះមានលក្ខគោលត្រឹមត្រូវប្រកបជានឹងអវ័យអវ័យទាំងអស់មិនដែលប្រសិជ្ជៈហេតុទេនឹងមានហេតុខាងដើមយ៉ាងណាហេតុបច្ចុប្បន្នអផលហើយបច្ចុប្បន្នហ្នឹងវាកើតមកអំពីហេតុខាងដើមមកនឹងអញ្ចឹងយើងអត់ទៅអង្វរអត់ទៅបន់ស្រន់បួងសួងថាខ្ញុំសូមឲ្យខ្ញុំនឹងខ្លាចជាអ្នកមានទៅសូមឲ្យខ្ញុំនឹងខ្លាចជាអ្នកមានទ្រព្យសម្បត្តិច្រើនត្រូវឆ្នោតមកនឹងឆ្លើយសំណួរគេសួររឿងយល់សពពេកញាតិញោមចង់សុំលេខកន្ទុយលេងហ្នឹងណាយកគេសួរយល់សពអីយ៉ាងទៅក៏ប្រាប់គាត់ចឹងទៅយ៉ាងនេះយ៉ាងនេះអីយ៉ាងទៅគេបានសុំលោកតាកន្ទុយលេខមួយចាំគេទៅគាត់មិនសុំកន្ទុយលេខទេគាត់ថាលោកតាលោកតាចេះទាយអត់ឲ្យថ្មទាយទៀតនោះនឹងថ្មថាអត់ចេះចេះតែទេទាយមិនចេះចេះតែទេណាទេទូមានបែបបញ្យលទៅចេះទាយហ្នឹងអត់ចេះទេព្រោះអត់បានរៀនខាងទេអត់បានរៀនខាងទាយនឹងចង់ដឹងទាយទៅនឹងវាហុងស៊ុយឡើងយ៉ាងណារកទទួលទានទៅវាចំណេញឲ្យខាតអីចឹងណានឹងចង់ចឹងគិតគិតទៅឯងបើសិនជាចេះទាយមួយទៀតបែបមែនតើណាណាហ្នឹងហើយទេក៏ទេទាយក៏ទាយនឹងប៉ុន្តែវាមិនមែនជាបតិបទាប្រព្រឹត្តទៅដើម្បីរួចផុតចាកទុកទេសំបីតែព្រះសម្បាសម្ពុទ្ធក៏ព្រះអង្គមិនសរសើរដែរនឹងវាជាតិរិឆានវិជ្ជារៀរាំងនៅមគ្គផលព្រះនិព្វាននឹងវិជ្ជាតិរិឆានវិជ្ជាហ្នឹងគឺរៀរាំងនៅមគ្គផលព្រះនិព្វានដូច្នេះព្រះអង្គអត់សរសើរទេមិនសរសើររឿងរ៉ាវអីយ៉ាងនោះឡើយនឹងបានសរសើរព្រះបរមពុរិស័ទដោយសន្តាន3យ៉ាងហ្នឹងជាអ្នកសង្វាតមានព្យាជាមហើយមាននៅភាពឃ្លាវខ្លាហើយនឹងប្រមមួយលើទៅដោយបញ្ញាទៅអាចគ្រប់គ្រងនៅសត្រូវណាឈ្នះនៅសត្រូវបានហើយបានសួរព្រះបរមពុរិស័ទអរតឹកណាសួរព្រះបរមពុរិស័ទតើលោកម្ចាស់នឹងយកផ្កាឈូកនឹងទៅណាប្រាប់ថាបៃតាឪពុករបស់យើងនឹងចង់រៀបចំយើងឲ្យគ្រប់គ្រងហ្វូងហើយបានឲ្យយើងនឹងមកកាច់ផ្កាឈូកអញ្ចឹងរកទឹកតាមមហាបរោះដូចជាលោកអញ្ចឹងមានចាំបាច់អីទៅយកផ្កាឈូកអីដែលខ្លួនឯងទេកិច្ចការងារនឹងសំតែខ្ញុំជួយកាន់ទៅបានរកទឹកនឹងជួយតកងយកនៅផ្កាឈូកនឹងឲ្យព្រះបរមពុរិស័ទដើរតាមក្រោយព្រះបរមពុរិស័ទមកព្រះបរមប្រើព្រះបរមពុរិស័ទដើរមកឪណេះឪទេវទត្តណេះស្វាទេវទត្តហ្នឹងឃើញតែឯងថាឲ្យវាទៅស្លាប់មិនមិនទៅស្លាប់នាំអរិយទឹកមកទៀតនឹកទៅតាំងចិត្តតាំងទ្រូងណែនទ្រូងមែនតើដាច់ខ្យល់ស្លាប់ទៅហ្នឹងបែកទ្រូងបែកបេះដូងជា7ចម្រៀកហ្នឹងរឿងខឹងគេរឿងទាស់ចិត្តគេណាញាតិញោមរឿងហ្នឹងកុំខឹងតឹងចិត្តទៅតឹងទៅកូនហ្នឹងវាទាស់ចុះទាស់ឡើងដាច់ខ្យល់ម៉ាត់ទៅមិនទៅណាទេ
ហ្នឹងរឿងកូនឲ្យទុកឲ្យកូនទៅរឿងបញ្ញាខណ្ឌរបស់គេរៀងខ្លួនទេយើងអត់មានទៅទៅទាស់ចិត្តតឹងចិត្តអីថាហេតុអីបានជាមិនធ្វើតាមចិត្តយើងយើងអត់ទៅទាស់ចិត្តទេរឿងនេះគឺជារឿងរបស់ខ្លួនឯងនឹងបានស្វាទេវតតនឹងដាច់ខ្យល់ប៉ាត់ទៅព្រះបរមពុទ្ធសាសន៍ក៏គ្រប់គ្រងពួកហ្វូងបរិបាអីរស់នៅជាសុខសាន្តទៅនឹងចប់មួយរឿងទៀតហើយណាចប់នេះស្វា3ហើយណារឿងសត្វរឿងស្វាក្មេងៗចូលចិត្តស្ដាប់រឿងសត្វរឿងអីនឹងនិទានថ្ងៃសៅរ៍អាទិត្យនឹងចូលចិត្តស្ដាប់ណាស់ហើយមានតែក្មេងៗចាស់ៗក៏ចូលចិត្តស្ដាប់ដែរនឹងគឺប្រវត្តិរឿងរ៉ាវរបស់ព្រះបរមពុទ្ធសាសន៍ដែលបំពេញនៅបារមីមកសម្បីតែក្នុងកំណត់សត្វហើយក៏ជាគំរូដល់មនុស្សទូទៅទាំងអស់ក្នុងការប្រព្រឹត្តបដិបត្តិតាមហើយคลายខ្លួនទៅជាមនុស្សរឹងប៉ឹងមាំម៉ាត់មាំទាំនៅក្នុងជីវិតទៅបានសូមអនុមោទនាទុក្ខបត្តាចណិនតង្ខាបញ្ញាបត្តាចណិបពយាសោកាបត្តាចនិសោកាហន្តសត្វពេបេបាណេណោសត្វទាំងឡាយទាំងពួងសូមឲ្យជាសត្វបាត់សេចក្តីតុងទៅដែលដល់ហើយនៅភ័យដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅសូមអនុមោទនា Nè mô tát sa phê kẹ vẹ tao a ra hạ tao sám ma sám bồn tha sa đạ mô tát sa phê kẹ vẹ tao sám bồn tha sa đạ mô tát sa phê kẹ vẹ tao a ra hạ tao sám ma sám bồn thaសារិកិរិយាណាមសកានព្រះករុណាចោមានដល់ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយព្រះណាទៀងខ្ញុំប្រកាសនាសរបស់សិកាថ្វាយបង្គំប្រជុំបីនៃបត្រៃរតទ
ាជារតនៈដកដងឧត្តមប្រសាគពងពោះលះលោតើសេចក្តីគោរពកោក្រែងដល់ក្រែងលេងសិនបាសិកាថ្វាយបង្គំចំពោះលោកម្ចាស់គ្រូព្រះមេត្តាបាឡោទឹមសឿតព្រះគ្រូចៅអធិការវត្តនិគរតវ័នគុលតតឹងព្រះគ្រូសោតឆ្វេងស្ដាំបកានាគុលម្ចាស់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់សូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទឧបាសកឧបាសិកាលោកយាយលោកតាញាតិញោមប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកជួបជុំគ្នានៅនីឧបដ្ឋានសាលាវត្តនិគរតវ័នគុលតតឹងនៅវេលាម៉ោង3រសៀលណាមានការសិក្សារៀនសូត្រនៅធម៌អាព្រះពុទ្ធសាសនាស្របយកនៅចំណេះដឹងបាននៅការចេះដឹងក្នុងរឿងរ៉ាវព្រះពុទ្ធសាសនានឹងនៅក្នុងឱកាសពេលនេះខ្ញុំបកណាអាត្មាភាពនឹងបានការអនុញ្ញាតដើម្បីនឹងសម្ដែងព្រះធម៌ទេសនាដើម្បីជាការបំពេញនៅសទ្ធាបំពេញនៅបុណ្យកុសលទាំងខ្ញុំបកណាអាត្មាភាពផ្ទាល់នឹងដើម្បីជាប្រយោជន៍ដល់ញាតិញោមប្រុសស្រីទាំងអស់ដែលបានមកទីវត្តអារាមហើយក៏បានបំពេញនៅបុណ្យកុសលពិសេសគឺការអប់រំចិត្តនឹងព្រះពុទ្ធសាសនាមានលក្ខណៈមួយគឺការអប់រំចិត្តណារាល់ទុកកង្វល់លំបាកតាមផ្លូវចិត្តនឹងគឺអាស្រ័យទៅនៅក្នុងការសេពគប់ជាមួយនឹងសប្បុរសពិសេសគឺលោកអ្នកមានសិលជាពហុសូត្រហើយទីវត្តអារាមក៏ជាទីស្ងប់ស្ងាត់ព្រះសច្ចៈនៅសំឡេងដែលមិនជាទីជ្រះថ្លាដែលជាញាតិញោមបានអញ្ជើញមកដល់គុលតតឹងទៅក៏ទៅសប្បាយចិត្តតិចចិត្តម្យ៉ាងទី1គឺបានមកឃើញវត្តទៅក៏សប្បាយចិត្តមានទិដ្ឋភាពមានការរៀបចំល្អណាស់ល្អណាស់គួរឲ្យជ្រះថ្លាមានបូជនីយដ្ឋានបច្ចេកដីប្រពោធិព្រឹកព្រះពុទ្ធរូបជាទីនាំមកនៅការបំពេញនៅកុសលឬក៏ជាទីចម្រើននៃចិត្តព្រោះគឺការចម្រើននៅកុសលធម៌សម្រាប់ផ្លូវចិត្តនឹងហើយនឹងហើយជាងនេះទៅទៀតក៏បានមកជួបនឹងព្រះសង្ឃដែលមានការប្រព្រឹត្តបដិបត្តិសង្រួមល្អក្នុងព្រះធម៌ព្រះវិន័យទៅក៏រឹងរឹតតែជ្រះថ្លាញាតិញោមពេលដែលឃើញព្រះសង្ឃមកដល់សាលាឧបដ្ឋានសាលាហ្នឹងក៏ឃើញទៅជ្រះថ្លាមានរបៀបរៀបរយមកសង្រួមនឹងជាជួចឹងទៅមើលទៅសំស្អាតកើតនៅសធាកើតនៅបុណ្យនឹងទៀតទៅមកដល់ឃើញចឹងទៅទៅវិញប្រាប់គេអូបាននៅបុណ្យកុសលច្រើនណាឃើញព្រះសង្ឃឃើញអីនឹងហើយបានថ្វាយទៀនចំពោះព្រះសង្ឃច្រើនព្រះអង្គក្នុងភាសាអញ្ចឹងច្រើនច្រើនអង្គនឹងក្នុងឆ្នាំនេះ
ដែលជាង150អង្គដែលច្រើនហើយញាតិញោមក៏ច្រើនដែរឆ្នាំនេះណាបានជើញមកកាន់ប្រសាក្នុងវត្តគុលតឹងក៏បានច្រើនតែចម្រើនទៅដោយចិត្តបន់ចម្រើនទៅដោយសទ្ធាណាស់ផ្ដល់កម្លាំងចិត្តដល់គ្នានឹងគ្នាណាស់ឃើញអ្នកដតីធ្វើល្អទៅខ្លួនឯងហ្នឹងក៏រួមចំណែកទៅក្នុងការធ្វើល្អបំពេញនៅសេចក្ដីល្អនឹងបន្ថែមទៅទៀតផងដែរនឹងហើយគឺជាការផ្ដល់កម្លាំងចិត្តដល់គ្នានឹងគ្នាឃើញមនុស្សម្នាមហាជនគេមករាប់អានកាន់ព្រះពុទ្ធសាសនាទៅឯងនឹងវាមានកម្លាំងចិត្តដែលមាននៅភាពមាំទាំមើងម៉ាត់ក្នុងព្រះពុទ្ធសាសនាបន្តនៅសទ្ធាបន្តនៅឧបនិស្ស័យនឹងឲ្យកាន់តែចម្រើនឡើងថែមទៀតហ្នឹងជាឧបនិស្ស័យល្អការជំរុញទឹកចិត្តដល់គ្នានឹងគ្នាអញ្ចឹងណាធ្វើឲ្យព្រះពុទ្ធសាសនានឹងរីកចម្រើនរុងរឿងណាប្រសងក៏នៅមានការត្រួតត្រងព្រះធម៌ព្រះវិន័យញាតិញោមប្រុសស្រីក៏នៅតែមានសទ្ធាជ្រះថ្លានឹងហើយគឺជាការរួមចំណែកត្រួតត្រងនៅអាយុព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាដែលតាំងនៅបានអាស្រ័យនឹងនៅបកណាគុណម្ចាស់ញាតិញោមនឹងហើយដែលជាអ្នកត្រួតត្រងចាំនៅព្រះពុទ្ធវចនៈត្រួតត្រងទៅដោយការដែលមកខ្សែគប់រាប់អានជាទីនាំមកនៅសទ្ធាជ្រះថ្លាដល់អ្នកដតីផ្សេងផ្សេងទៀតអ្នកដែលបានមកហើយក៏បង្កើននៅសទ្ធានឹងរបួលអ្នកដតីណាណាដែលមានសទ្ធានឹងហើយអញ្ជើញមកដែរចឹងទៅនឹងហើយដែលជាការអោសទាញគ្នានឹងគ្នាទៅរកផ្លូវល្អណាខ្លួនឯងធ្លាប់បានសែបគប់ធ្លាប់បានប្រស្រ័យជាមួយនឹងប្រសង់បព្វជិតអ្នកបួសក្នុងព្រះពុទ្ធសាសនាជ្រះថ្លាទៅដឹកនាំមិត្តភ័ក្តិបងប្អូនកូនចៅនឹងឲ្យមករកសេចក្តីល្អដែរហ្នឹងហ่ะការរីកចម្រើននៃព្រះពុទ្ធសាសនាតាមរយៈបកណាប្រគុណចាស់ញាតិញោមនឹងហើយដែលប្រឹងប្រែងបន្តអាយុព្រះពុទ្ធសាសនាខំប្រឹងប្រព្រឹត្តបប្រតិបត្តិតាមធម៌អាព្រះពុទ្ធសាសនាដើម្បីញ៉ាងខ្លួនឯងនឹងឲ្យចម្រើនទៅដោយពុទ្ធសទ្ធាហើយញ៉ាងមនុស្សគ្រប់គ្នានឹងឲ្យចម្រើនទៅដោយសទ្ធាចម្រើនទៅដោយបញ្ញាផងដែរនឹងដូចជារឿងការស្ដាប់ពធទេសនាអីយានាយានាក៏បាននៅចំណេះចេះដឹងរឿងរ៉ាវអីយានាយានាញាតិញោមស្ដាប់ទៅក៏គាត់យករឿងនឹងទៅនិទានប្រាប់កូនចៅរឿងចេះចេះចឹងទៅកូនចៅស្ដាប់ទៅពីរោះសប្បាយចិត្តចង់ស្ដាប់នឹងចង់ស្ដាប់ចង់បូជាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាដែលនេះគឺជាការឆ្លុះបញ្ចាំងឲ្យឃើញអំពីភាពអង់អាចការតស៊ូរបស់ភិក្ខុសាមនៅក្នុងព្រះសាសនានិងភាពអស្ចារ្យនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រាំតែនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងត្រូវបំពេញបារមីនឹងខ្លាំងក្លាណាស់ដែលដោយតែញាតិញោមបានស្ដាប់រឿងរ៉ាវសើមិញអញ្ចឹងតម្រៃឆាត់តន់ណាស់ណាចាំមើលតែព្រះអង្គបំពេញបារមីយ៉ាងណាព្រះអង្គអត់ធន់យ៉ាងណា
នឹងឥឡូវនឹងចូលមកទៅណារឿងដំរីឆាត់តន់នឹងតែមិនសមិញដល់ណាហើយអត់ចាំអីទេហ្នឹងហើយដល់នាងមហាសុភ័ក្រទីនឹងជួបជាមួយនឹងសោនុតរៈព្រានណាព្រានឈ្មោះសោនុតរៈព្រាននឹងមុខមាត់យ៉ាងម៉េចទៅយាយញោមចាំដែរមុខនឹងកាចាណាជើងវិញកបាក់កបាក់បាទជើងណាជើងធំធំអាខ្មងស្មងជើងនឹងកពីកពកអត់ស្អាតទេក្បាលជង្គង់ធំនឹងហើយឆ្អឹងចំណីប៉ោងពុកមាត់ក្រាស់ណាពុកមាត់សំមុំណាពុកចង្កាហ្នឹងក៏ហោមភ្នែកលឿងណាទៅជួបជាមួយនឹងព្រះនាងទេវីដែលជាអគ្គមហេសីនៃព្រះចៅពារាណសីនិងព្រះនាងបានរៀបរាប់អំពីកន្លែងនៅរបស់ព្រះបរមពោធិសត្វកន្លែងណាកន្លែងណាចឹងទៅនិយាយអំពីពពួកបរិវារទាំង 8,000 ហ្នឹងក៏អង្គអាចក្លាហានកាចសម្លាប់សត្រូវសម្លាប់មនុស្សនឹងមិនឲ្យសល់ទៅលីទេនឹងព្រានសណ្ណន្តយើងធ្លាប់ឮសណ្ណន្តតាមពិតសោនុតរៈណាសោនុតរៈណាព្រានហ្នឹងគាត់ទៅលឺអញ្ចឹងលែងចង់ទៅខ្លាចស្លាប់ដែរប៉ុន្តែពលាងថាយើងប້ອງប្រាថ្នាមកបានធ្វើបុណ្យហើយជាមួយនឹងព្រះបច្ចេកពុទ្ធអញ្ចឹងមនោរដ្ឋរបស់យើងគង់នឹងបានសម្រេចទេនឹងប្រសិនបើអ្នកទៅអាចនាំយកនៅភ្លុកនឹងមកបានយើងនឹងឲ្យនៅស្រុកសួយទាំង5អាចប្រមូលប្រាក់បានរហូតដល់តែ100,000ក្នុងមួយឆ្នាំទៀតអញ្ចឹងសោនុតរៈលើអញ្ចឹងក៏បានព្រមទៅនឹងព្រមទាំងទៅបានព្រះនាងសោនុតរៈនឹងថាឲ្យរៀបរាប់មកដំរីនឹងនៅទីណាដំរីឆាត់តាន់នោះតែងនៅត្រង់ទីណាតែងចូលទៅឈរត្រង់កន្លែងណាផ្លូវដូចម្ដេចដែលដំរីឆាត់តាន់នោះចុះទៅងូតទឹកស្ដេចដំរីឆាត់តាន់នោះងូតទឹកតែដូចម្ដេចយើងខ្ញុំធ្វើម្ដេចនឹងដឹងដំណើរនៃដំរីនោះបាននឹងសួរពីព្រះបរមពោធិសត្វចុះទៅងូតទឹកទាំងយ៉ាងណាមកសម្ដិលខ្លួនកន្លែងណាដោយតែបានរៀបរាប់ពីម្សិលមិញអញ្ចឹងនឹងពពួកបរិវារនឹងមកតែងខ្លួនយកផ្កាមកតាក់តែងព្រះបរមពោធិសត្វដូចគេយកកម្រងផ្កាទៅតែងឲ្យនៅចេតដីប្រាក់អញ្ចឹងស្អាតពណ៌ដូចជាពណ៌ប្រាក់ណាភ្លឺស្អាតថែមទាំងរស្មីចេញអំពីភ្លុកទៅទៀតនោះភ្លុកហ្នឹងប្រវែង30ហត្ថនឹងវែងហើយមានរស្មី6ពណ៌ចេញមកស្អាតណាស់នឹងហើយសំនឹងខ្លួនប្រាណនឹងពណ៌សទៅទៀតទៅនឹងរត់ទៅស្អាតទៅទៀតនឹងបានលៀងសណ្ណលៀងសុផតទីនឹងក៏បានប្រាប់ទៅថាត្រង់ទីកន្លែងដែលដំរីនោះនៅមានស្រះបោខណីនៅចិត្ត
ជាស្រះគួររីករាយផងមានកំពង់ទឹកដ៏ល្អផងមានទឹកដ៏ច្រើនផងមានការកមុតការអបលការឈូកមានការរីកស្គូស្គាយផងដេដាស់ដោយពួកភមរៈជាតិផងស្ដេចដំរីដ៏ប្រសើរនោះតែងូតទឹកក្នុងស្រះនោះឯងនៅក្នុងស្រះហ្នឹងដូចតែរៀបរាប់អញ្ចឹងមានផ្កាឈូកផ្កាបុលមានរៃទឹកណារៃទឹកហ្នឹងស្លឹកហ្នឹងពណ៌ចម្រុះទៅទៀតមានស្រូវសលៃដុះនៅនឹងឯមាត់ស្រះហ្នឹងទៅទៀតមានល្ពៅមានតលាចមានឃ្លោកមានដើមអំពៅហ្នឹងក៏ធំធំដើមអំពៅប៉ុន្មានញាតិញោមដើមអំពៅប៉ុន្មានដើមស្លាធំណាណាហើយខ្នុលប៉ុន្មានទៅប៉ិនពីងហ្នឹងហើយញាតិញោមចឹងចង់ទៅអត់ណាសុំកូននឹងទៅលេងបានមួយខែហ៎នេះចង់ទៅលេងលោកម្ចាស់ថាស្អាតនាំទៅលេងភ្នំហែមកពីនខ្ពស់ភ្នំនឹងខ្ពស់ណាសប្ដថ្ងៃហ្នឹងក៏មិនងាយអ្នកឡើងទៅដល់លើនឹងដែរព្រោះឡើងទៅខ្ពស់ទៅខ្ពស់ទៅវាខ្យល់វាអត់សូវមានខ្យល់អុកស៊ីសែនហ្នឹងវាអត់សូវមានទេនៅខាងលើភ្នំហ្នឹងនឹងបានតែពពួកទេវតាអីនៅច្រើនណានៅលើភ្នំហ្នឹងហើយมันងាយបានទៅដល់ទៀតណាមិនមែនទៅងាយទេណាចាំមើលព្រានសោនតរៈហ្នឹងទៅយ៉ាងណានឹងបានពនាងទេវីក៏រៀបរាប់ថាដំរីឆាតតាន់នោះជាដំរីសសុទ្ធមានស្បែកនឹងអវយវៈនឹងក៏សដូចជាផ្កាឈូកសអញ្ចឹងលៀងជ្រះនៅក្បាលរួចហើយក៏ទ្រទ្រង់នៅផ្កាអបុលជាដើមហើយត្រេកអររីករាយពន់ពេកឲ្យមេដំរីជាមហេសីឈ្មោះនាងសុភ័ទទានឹងដើរពីខាងមុខហើយដើរសំដៅទៅកាន់ទីកន្លែងរបស់ខ្លួនពេលតែងខ្លួនហើយនឹងឲ្យប្រពន្ធនាងមហាសុភ័ទទានឹងដើរពីមុខចឹងទៅនឹងដំរីព្រះបរមពោធិសត្វណារស់នៅក្នុងដែនដីនៃព្រៃហេមពាន្តមានបរិវារ8000អ្នក8000ដំរីហ្នឹងបានព្រោះបានព្រានសេនន្សោនតរៈហ្នឹងក៏ព្រមទទួលដើម្បីនឹងទៅកាន់ដែនដីនឹងបានពេលបានទទួលហើយពលៀងទេវីថាព្រានឯងទៅសម្រាប់ឲ្យបានមួយអាទិត្យទៅចាំមួយអាទិត្យក្រោយសំចេញដំណើរទៅប្រាប់កូនចៅភរិយាទៅទៅក្រោយសំទៅគាត់តែព្រាននឹងចាញ់ទៅបាត់ទៅពលៀងក៏ទៅរកពួកជាងជាងដែកណាទៅឲ្យធ្វើចោផងធ្វើពលៀកផងធ្វើបថៅផងធ្វើស្នមុខ3ស្នហ្នឹងហើយស្នតំពក់ទៀតអតំពក់ហ្នឹងឲ្យធ្វើតាំងពីព្រួយលៀបថ្នាំពើសឧបករណ៍ដែកពលៀកអីណានៃដែកស្រួចអីហ្នឹងតាំងពីកដៀវណាកដៀវហ្នឹងក៏ត្រូវសម្រាប់យ៉ាងណាធ្វើអីហ្នឹងមានឧបករណ៍សម្រាប់ធ្វើដំណើរទៅទាំងអស់ហើយពេលឲ្យជាងនឹងបខំធ្វើឲ្យរយៈពេល6ថ្ងៃនឹងធ្វើឲ្យតន់ណាព្រោះត្រូវចេញដំណើរថ្ងៃទី7ហើយបានទៅចេញពីនឹងឲ្យជាងស្បែក
ឲ្យជាងស្បែកនឹងធ្វើស្បែកដេស្បែកយ៉ាងម៉េចឲ្យធំមកណាធ្វើស្បែកក្រុងស្បែកទាំងឲ្យធំមកសម្រាប់ដាក់អីវ៉ាន់ហើយបានឲ្យជាងស្បែកនឹងធ្វើតាំងពីខ្សែព្រាត់ណាធ្វើព្រាត់ហ្នឹងឲ្យជាប់ឲ្យវែងធ្វើខ្សែធ្វើអីហ្នឹងសម្រាប់ហើយធ្វើតាំងស្រោមជើងស្រោមដៃឲ្យព្រានសោនុតរៈហ្នឹងសម្រាប់ធ្វើដំណើរក្នុងព្រៃហ្នឹងនឹងបានដល់ថ្ងៃទី7ក៏ចេញដំណើរទៅនឹងពួកព្រះជានិងពួកបរិវារពួកមន្ត្រីអីហ្នឹងក៏គេជូនដំណើរពួកដំណើរព្រានសោនតរៈហ្នឹងធ្វើដំណើរទៅទិសខាងជើងចឹងទៅរហូតដល់ផុតដែនដីរបស់ព្រះជាហើយក៏ឈប់ទៅគេត្រឡប់មកវិញអស់ត្រឡប់អស់ទៅនៅសល់តែសោនុតរៈសោនុតរៈនឹងមានពួកអ្នកស្រុកនៅនឹងជ័យនៅនឹងជ័យប្រទេសជ័យក្រុងនឹងគេជូនដំណើរទៅទៀតជូនដំណើរសោនុតរៈនឹងរហូតទៅដល់ជើងភ្នំនឹងដល់ជើងភ្នំបានបញ្ជូនឲ្យគេមកវិញអស់ទៅខ្លួនឯងនៅក្នុងព្រៃម្នាក់ឯងណាសោនុតរៈណាណាហ្នឹងក៏នៅក្នុងព្រៃហ្នឹងទៅក្រុងស្បែកហ្នឹងធ្ងន់ច្រើនប្រទេសគោហើយវ៉ាន់ហ្នឹងហើយឲ្យសោនុតរៈហ្នឹងលើកឡើងដូចជាគេលើកស្បោងស្លាមលូអញ្ចឹងកម្លាំងគាត់ខ្លាំងដូចដំរី5អញ្ចឹងអាចលើកកម្លាំងប្រមាណប្រទេសក៏លើកបានដែរអញ្ចឹងក្រុងស្បែកហ្នឹងវាធំលើកលីមកដូចជាគេលីស្បោងស្លាមលូនឹងស្រួលដែលធ្វើដំណើរទៅដល់ជួបព្រៃជួបអីបើថាស្មៅវិញគឺស្មៅក្រាស់ដើមមិនរួចទេតន្តជ្រោតជ្រោតបដាដើរបដាជ្រោតបដាដើរបដានឹងធ្វើដំណើរទៅចេញពីស្មៅនឹងទៅដល់ឫស្សីនឹងគូណែនណាន់តាន់តាប់សំបីតែពស់ហ្នឹងក៏វាទៅមិនរួចដែរក៏លំបាកវាដែរអញ្ចឹងត្រូវកាប់ដើមឫស្សីហ្នឹងផ្ដួលហើយដើរលើឬកុំឫស្សីហ្នឹងកាប់ដើមឫស្សីហ្នឹងផ្ដួលហើយដើរពីកុំមួយទៅកុំមួយហ្នឹងដើររាប់ខែត្រមឆ្លងផុតហើយចេញពីហ្នឹងទៅដល់ដើមឈើធំធំដល់ដើមឈើធំធំហ្នឹងតើរួចទេណែនណាដើមឈើហ្នឹងព្រៃដុះណែនណាន់តាន់តាប់អញ្ចឹងទៅធ្វើឲ្យមិនកាត់ដើមឈើនឹងបដួលអញ្ចឹងមានពុទ្ធហៅនឹងកាត់បដួលនឹងដើរលើដើមឈើនឹងទៀតទៅដល់ដើមឈើខ្លះកាត់បដួលចោះដើមឈើនឹងចូលនឹងហ្មងនឹងរូងដើមឈើនឹងចូលទៅព្រោះដើមឈើធំធំហ្នឹងចេញពីនឹងទៅដល់មានភកទៀតភកនឹងលិចជ្រៅអញ្ចឹងត្រូវអាបន្ទះក្តារណាត្រូវចំណាយពេលនឹងអាបន្ទះក្តារនឹងដើម្បីដាក់លើភកនឹងទៅដើរលើបន្ទះក្តារនឹងដើរលើបន្ទះក្តារផុតហើយដកអាក្តារក្រោយនឹងដាក់ទៅអាមុខទៀតណាព្រោះជន់ភកទៅវាផងជ្រៅដើរយូរថ្ងៃណាស់ដើរទៅក៏មានព្រៃពេលខ្លះព្រៃផ្ដៅព្រៃល្ពាក់ល្ពាក់នោះគឺក្រាស់ណែនណាន់វាលល្វឹងល្វើយសត្វទៅព្រៃល្ពាក់ចឹងទៅជ្រោតទៅល្ពាក់នឹងធ្វើដំណើរឆ្លងទៅទៀតចេញពីព្រៃល្ពាក់ទៅនៅព្រៃផ្ដៅដើរធំធំណែនចឹងទៅជ្រោតទាំងព្រៃផ្ដៅនឹងទៅទៀតកាប់ធ្វើដំណើរទៅងាយទៅបានទេណានឹងក្នុងព្រៃនឹងបានទៅដល់ភ្នំដល់ភ្នំនឹងថ្មសុទ្ធ
ចោតកពស់ណានៃណាចោតចឹងទៅគាត់យកអាខ្សែដែលព្រាត់ហ្នឹងយកចងជាមួយនឹងអាតពួកដែកមុខ3ហ្នឹងគប់កវែងទៅពាក់ទៅលើថ្មទៅបានស្រោបសដោងខ្លួនឯងឡើងទៅលើឡើងទៅលើហើយទៅដាប់អាថ្មហ្នឹងដាប់ថ្មហើយឈរលើហ្នឹងគប់អាដែកហ្នឹងទៅលើទៀតឡើងទៅលើទៀតច្រើនដងតម្រុំដល់កពូលភ្នំមួយហើយបានចុះទៅវិញទៀតចុះហ្នឹងសម្រោខ្លួនឯងហ្នឹងចុះមកហើយស្ពាយក៏រំផងអីផងចុះរហូតដល់ក្រោមវិញហើយដើរទៅកាត់ជើងទៀតហ្នឹងធ្វើដំណើរទៅបានលំបាកអញ្ចឹងលំបាកហោហែអញ្ចឹងយប់ឡើងក៏មានលឺសម្លេងសត្វឬអីអាស្រ័យនៅក្នុងព្រៃតែឯងណាចង់ទៅបានទ្រពណាចង់សម្រេចបំណងរបស់ព្រះនាងទេវីហ្នឹងនឹងបានទៅដល់6ភ្នំ7ភ្នំណាភ្នំចូលលកាលបរពតនៅភ្នំនឹងកពស់មយោជដល់មហាកាលបរពតកពស់ពីយោជនឹងសឡើងភ្នំហើយដល់ឡើងភ្នំរហូតហ្នឹងចឹងអញ្ចឹងទៅហើយចេញពីភ្នំនឹងឧតកបស្សបរពតចេញពីឧតកបស្សបរពតឡើងទៅដល់ភ្នំឡើងទៅដល់ភ្នំចន្ទបស្សបរពតណាចេញពីចន្ទបស្សបរពតចូលដល់សុវណ្ណចូលដល់សុរិយបស្សបរពតចេញពីសុរិយបស្សបរពតរហូតដល់មគ្គនីបស្សបរពតឡើងរហូតទៅដល់ភ្នំសុវណ្ណបស្សបរពតឡើងទៅដល់កពូភ្នំហ្នឹងទៅដល់ហ្នឹងបាននឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីដំណើររបស់ព្រានហ្នឹងណាព្រះអង្គសម្ដែងថាព្រានព្រៃនោះបានរៀនពាក្យក្នុងទីនោះហើយក៏ចាប់យកនៅបំពង់ព្រួយនឹងធ្នូដើររំលងភ្នំទាំង7ក៏ពិចារណាមើលទៅឃើញភ្នំធំខ្ពស់មួយឈ្មោះសុវណ្ណបស្សៈព្រានព្រៃបានឡើងទៅកាន់ភ្នំជាកន្លែងនៅនៃពួកកិន្នរក៏រមិលមើលនៅទីជិតនៃជើងភ្នំបានឃើញស្ដេចជ្រៃធំមួយដើមស្ដេចជ្រៃធំម្ដើមមានសម្បល់ប្រកាសស្មើដោយមេឃដែលមានរឹស8000ជិតជើងភ្នំនោះបានឃើញដំរីមានភ្លុក6ជាដំរីសសុទ្ធដែលពួកដំរីដតីគ្របសង្កត់បានដោយក្រនៅក្រោមដើមជ្រៃនោះពួកដំរីទាំង8000មានភ្លុកដូចជាចន្ទុលរត់បានមានប្រកដីទៅប្រហារពួកដំរីជាប្រចាំមិត្តដោយស្ទុះដល់លឿនដូចជាខ្យល់តែងរសារនៅស្ដេចដំរីនោះឡើងទៅដល់កពូភ្នំហ្នឹងក៏លើកមើលទៅក្រោមក៏លើកទៅដល់កពូភ្នំក៏លើកទៅឃើញដើមជ្រៃធំហ្នឹងស្ទុយហ្នឹងធំហ្នឹងកពូម៉ាញាតិយមចាំដែរកម្ពស់13យោជន៍13យោជន៍ខ្ពស់រាប់រយគីឡូខ្ពស់មែនទែនណាខ្ពស់នឹងមួយយោជន៍គិតតែ8គីឡូទៅនឹងគឺខ្ពស់ណាហើយមេឃនឹងក៏វែង6យោជន៍ទៅខាងឆ្វេងខាងស្ដាំក៏6យោជន៍អញ្ចឹងទៅហើយមើលទៅក្រោមទៅឃើញដំរីនឹងឃើញដំរីព្រះបរមពុរិស័ទនឹងមានបរិវារមានអីក៏លេចមើលសពគ្រប់ទាំងអស់ណាដំរីនឹងយ៉ាងម៉េចអីយ៉ាងម៉េចមានបរិវារអីយ៉ាងណាយ៉ាងណា
ដឹងឃើញឃើញច្រើនគ្រប់រឿងចឹងទៅហើយព្រះអង្គសម្ដែងទៀតអំពីព្រាននឹងដែលបានឃើញនៅសាសបោខណីនៅចិត្តដើមជ្រៃនោះគួរជាទីរីករាយមានកំពង់ទឹកដ៏ល្អផងមានទឹកដ៏ច្រើនផងមានផ្កាកមុតអុបលនិងឈូករីកស្គូស្គាយផងដេកដាស់ដោយពួកភវរៈជាតិផងជាទីសម្រាប់ងូតរបស់ស្ដេចដំរីដ៏ប្រសើរនោះបានឃើញនៅការដើរទៅនិងការឈរនៅនៃដំរីដ៏ប្រសើរផងឃើញផ្លូវរបស់ដំរីដល់ប្រសើរនោះទៅងូតទឹកផងព្រានព្រៃជាអនរិជនអ្នកប្រកបដោយកិច្ចការស្រេចដោយការលុះក្នុងអំណាចនៃចិត្តក៏បានជីករណ្ដៅព្រាននឹងដឹងរឿងអស់ហើយដឹងថាពេលណាដំរីនឹងចេញទៅពេលណាដំរីនឹងមកវិញពេលដែលដំរីចេញទៅផុតព្រាននឹងចុះទៅចុះទៅគាត់ជីករូងជីករូងជីកយ៉ាងជ្រៅហើយគាត់ដាំសសរដាំសសរនឹងជ្រៅជ្រៅហើយគាត់យកក្តារទៅក្រាលពីលើក្តារក្រាលពីលើហើយគាត់រោយដីនឹងឲ្យចិត្តទុកតែប្រឡោះមួយសម្រាប់ដឹងថាកន្លែងហ្នឹងព្រះបរមពោធិសត្វហ្នឹងអង្គុយទៅហ្នឹងហ្នឹងដេកទៅហ្នឹងហើយអញ្ចឹងក៏ចោះរន្ធហ្នឹងសម្រាប់បាញ់ព្រះបរមពោធិសត្វហ្នឹងហើយព្រះបរមពោធិសត្វហ្នឹងអត់បានដឹងទេណាអត់បានដឹងថាមានគេមកជីករូងក្នុងនឹងពួនសំងំហើយមិនតែប៉ុណ្្នឹងទៀតណាពេលព្រៃនឹងទៅយកស្បង់ចពោលោកយកសម្ពុតកាសាវពស់របស់ព្រះបច្ចេកពុទ្ធយកមកទៅដប់ព្រោះដឹងថាព្រះបរមពោធិសត្វនឹងបរិវារនឹងគឺតែងតែមានការទំនុកបំរុងចំពោះព្រះបច្ចេកពុទ្ធជ្រះថ្លាណាស់ចំពោះព្រះបច្ចេកពុទ្ធចឹងបានទៅយកសម្ពុតរបស់លោកមរមការពារមិនមកឃើញសម្ពុតនឹងទៅខ្លាចនឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៀតថាព្រានព្រៃជាអ្នកធ្វើអំពើអាក្រក់ជីករណ្ដៅហើយក្របដោយផែនក្តារទាំងឡាយរួចបញ្ចូលខ្លួននឹងធ្នូទៅក្នុងរណ្ដៅនោះហើយបាញ់នៅដំរីដែលដើរមកក្បែរខាងរណ្ដៅរបស់ខ្លួនដោយព្រួញដល់ថ្លោះនឹងពេលមកព្រះបរមពុទ្ធសត្វមានទៅចាប់រំអីអត់ទេមកសម្រាកទៅខ្លួនទើបតែនឹងងូតទឹកហើយនោះវាស្រក់ទឹកស្រក់ទឹកចំអរុនដែលគេចោះហ្នឹងស្រក់តក់តក់ចឹងទៅព្រានសោនុតរៈដឹងថាព្រះបរមពុទ្ធសត្វហ្នឹងបាននៅកន្លែងហ្នឹងអញ្ចឹងទៅក៏លៀបថ្នាំព្រួយពឹសនឹងយឹតធ្នូពីក្រៅមកដាក់បឹបទៅព្រួយនឹងកម្លាំងខ្លាំងសោនុតរៈនឹងកម្លាំងខ្លាំងបាញ់បឹបទៅធ្លាយពីពោះចេញដល់ខ្នងទៀតណាចេញផុតស្ទុយទៅលើបាត់ទៅនឹងព្រះបរមពុទ្ធសត្វស្រេចងងឡើងពួកបរិវារនឹងផ្អើលឈូឆអីណាយណៃផ្អើលពេញនឹងពួកដំរីសើចេះហោះដំរីទាំង8000ហ្នឹងសត្វតែចេះហោះចឹងទៅបានពួកបរិវារហ្នឹងមករកគ្រប់កន្លែងទាំងអស់បានព្រះបរមពុទ្ធសត្វគិតថាព្រួយនេះមិនមែនមកពីខាងលើហើយក៏មិនមែនមកពីខាងឆ្វេងឬខាងស្ដាំពីទិសណាទេគឺមកពីក្រោមពិតប្រកបណាស់ដឹងពួកដឹងថាមុតពីក្នុងពោះមកមុតពីខាងពោះមកធ្លាយទៅខាងក្នុងប្រកបជាមានគេនៅខាងក្រោមហ្នឹងហើយចឹងទៅបានគិតថាប្រសិនបើយើងឃ
ឃើញពពួកបរិវារឃើញប្រហែលជាត្រូវស្លាប់ហើយអ្នកដែលបាញ់យើងហ្នឹងអញ្ចឹងបានពួកបរិវារហ្នឹងឲ្យទៅរកអស់ពួកអ្នកទាំងឡាយមិនក៏មិនទៅរកពួកបជាមិត្តនៅនាងសុផតិនាងសុផតិហ្នឹងនឹងអែចំពោះព្រះបរមពុទ្ធិស័តអត់ទៅណាឯងបានព្រះបរមពុទ្ធិស័តថានាងឯងអត់ស្រឡាញ់យើងទេមិនក៏មិនទៅរកបជាមិត្តនៅព្រះបរមពុទ្ធិស័តគិតថាបើនាងនឹងនៅឃើញច្បាស់ជាសម្លាប់ព្រាននឹងអញ្ចឹងឲ្យប្រពន្ធនឹងទៅបាត់ទៅប្រពន្ធនឹងទៅបាត់ហោះវឹងទៅបាត់ទៅបានព្រះបរមពុទ្ធិស័តនឹងក្រោកឡើងកាយអាដីនឹងចេញមកប៉ាងក្តារនឹងទៅណាប៉ាងក្តារទៅឃើញព្រានឃើញព្រានប្រមោនឹងចាប់វឹបមកប្រងបោកឲ្យតើឃើញស្បង់ចពោនឹងដល់ឃើញស្បង់ចពោទៅអត់ទេណាអត់អត់ហ៊ានទេបានចរចាច្រើនរឿងហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាដំរីដ៏ប្រសើរត្រូវព្រានព្រៃបាញ់ហើយក៏បន្លឺឡើងនៅកោនជនិតដ៏ពលឹកពួកដំរីទាំងអស់ក៏បន្លឺនៅសម្លេងមានសភាពដ៏ពលឹកដំរីទាំងនោះក៏ធ្វើនៅស្មៅនឹងមេឈើឲ្យខ្ទេចខ្ទីហើយស្ទុះស្ទាទៅទឹះ8ដោយជុំវិញដំរីដ៏ប្រសើរក៏ចាប់ព្រាននោះដោយដបដោយបំណងថាអញនឹងសម្លាប់ទាំងព្រៃនោះក៏ឃើញនៅសម្ពុទ្ធកាសាវៈណាព្រះបរមពុទ្ធសាសន៍ឃើញសម្ពុទ្ធកាសាវៈដែលជាទងជ័យរបស់ពួកឥសីរបស់ព្រះអរហន្តដំរីដ៏ប្រសើរត្រូវសេចក្តីទុកប៉ះពាល់ហើយក៏មានសញ្ញាកើតឡើងថាធម្មតាបុគ្គលប្រើប្រាស់ទងជ័យព្រះអរហន្តមានសភាពដែលសប្បុរសមិនគួរសម្លាប់អ្នកដែលប្រើប្រាស់សម្ពុតទងជ័យរបស់ព្រះអរហន្តហើយអត់គួរសម្លាប់ទេលើកមកបំរុងនឹងបោកក៏ឃើញសម្ពុតនឹងអត់ហ៊ាននឹងអត់ហ៊ានទេនឹងព្រោះព្រះបរមពុទ្ធិស័តនឹងមានការជ្រះថ្លាចំពោះព្រះបច្ចេកពុទ្ធខ្លាំងណាស់ដល់ឃើញសម្ពុតនឹងមិនហ៊ានឡើយនឹងបានព្រះបរមពុទ្ធិស័តនឹងពោលថាបុគ្គលណាមិនទាន់អស់ទឹកចិត្តគឺកិលេសជាអ្នកប្រាសចាកការទូមាននៅឥន្ទ្រីនិងវិច័យសច្ចៈនិងស្លៀកដណ្ដប់សម្ពុតកាសាវៈបុគ្គលនោះមិនគួរនឹងស្លៀកដណ្ដប់សម្ពុតកាសាវៈទេណាអត់គួរស្លៀកដណ្ដប់សម្ពុតកាសាវៈទេនឹងទូបានសម្ដែងនៅគាថានឹងចំពោះសោណត្តរព្រាមនឹងហើយព្រះអង្គបានបន្តទៀតថាចំណែកបុគ្គលណាខ្ជាក់ចោលនៅទឹកចិត្តគឺកិលេសតាំងមមក្នុងសិលទាំងឡាយជាអ្នកប្រកបដោយការទូមាននៅឥន្ទ្រីនិងវិច័យសច្ចៈបុគ្គលនោះឯងទើបគួរនឹងស្លៀកដណ្ដប់សម្ពុតកាសាវៈបានអញ្ចឹងព្រះបរមពុទ្ធិស័តសម្ដែងនៅពគាថានឹងនឹងហើយព្រះបរមពុទ្ធិស័តអត់មានខឹងទេសួរនឹងសួរតើអ្នកឯងមានដំណងអីដើម្បីនឹងសម្លាប់យើងនឹងបានសួរសពគ្រប់មូលហេតុអីយ៉ាងណាយ៉ាងណាបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាដំរីដ៏ប្រសើរត្រូវព្រានព្រៃបាញ់ហើយដោយសដល់ថ្លោមិនមានចិត្តប្រទូសបាននិយាយនឹងព្រានព្រៃថាណែសម្លាញ់អ្នកត្រូវការអ្វីតើព្រោះហេតុអ្វីបានជាអ្នកសម្លាប់យើងម្យ៉ាងទៀតការប្រកបនេះរបស់បុគ្គលណាសួរអ្នកឯងចង់បានអីណាហេតុអីបានជាបាញ់យើងចឹងតើបុគ្គលណាជាអ្នកប្រើមកចឹងទៅបានព្រាននឹងក៏ប្រាប់ទៅថាបបិទ្ធដំរីដ៏ចម្រើន
ព្រះមហេសីរបស់ស្ដេចក្នុងដែនកាសីនោះឈ្មោះនាងសុផតីដែលគេបូជាឲ្យក្នុងរាជត្រកូលព្រះនាងបានឃើញអ្នកហើយប្រាប់ខ្ញុំព្រះនាងក៏មានព្រះសវណ្ណីនឹងខ្ញុំថានឹងត្រូវការដោយភ្លុកទាំងឡាយណាព្រះនាងថាចង់បានភ្លុករបស់អ្នកណាចង់បានភ្លុកដឹងព្រោះមានកម្មមានការចងពៀដោយតែម្សិលមិញរៀបរាប់អញ្ចឹងគាត់តែរឿងសក្រងធ្លាក់លើខ្លួនណាសម្ោចធ្លាក់លើខ្លួនហើយគេមិនបានឲ្យផ្កាឈូកប៉ុណ្ណឹងឯងទៅជប់គំនុំគុំគួនជាមួយនឹងព្រះអង្គនឹងបានណាព្រះបរមពុរិស័ទសម្ដែងថាព្រះរាជបុត្រីនោះដឹងថាគូនៃភ្លុកទាំងឡាយរបស់បៃតានិងជីតាទាំងឡាយរបស់យើងមានច្រើនណាស់តែនាងជាស្រីក្រោធត្រូវការសម្លាប់ជាស្ត្រីល្ងង់បានចងពៀរនឹងយើងដឹងថានៅនឹងស្រះឆាត់តន់នៅនឹងកញ្ចនកុហានឹងមានភ្លុកដែលគេរក្សាទុកតាំងពីដូនតាចោតាឪពុករបស់ព្រះបរមពុរិស័ទជីតារបស់ព្រះបរមពុរិស័ទស្លាប់ទៅគេទុកទាំងភ្លុកនឹងនៅទេតើមិនក៏នាងមិនត្រូវការភ្លុកនឹងប៉ុន្តែរឿងនេះរឿងការចងពៀណាព្រះបរមពុរិស័ទសម្ដែងថារឿងការចងពៀរបស់នាងសុភ័ក្តានឹងឯងចំពោះតថាគតចំពោះយើងនឹងបានព្រះបរមពុរិស័ទរៀបរាប់អំពីរឿងហេតុអីយ៉ាងណាយ៉ាងណាបានបញ្យល់ថាមកអំពីនាងនឹងការដែលពីមុននឹងចេះបានចងពៀព្រោះតែរឿងបន្តិចបន្តួចរបស់នាងនឹងបានព្រះបរមពុរិស័ទពោលថាណែព្រានព្រៃអ្នកចូលក្រោកឡើងចាប់នៅរណាហើយអានៅភ្លុកទាំងគូនេះចោះទាន់ខ្ញុំមិនទាន់ស្លាប់អ្នកឯងក៏បីទូមានព្រះរាជបុត្រីដែលមានសេចក្តីក្រោធនោះថាដំរីដល់ប្រសើរទូបង្គំជាខ្ញុំបានសម្លាប់ហើយសូមព្រះនាងទទួលយកនេះជាភ្លុកដំរីនោះនឹងព្រះបរមពុរិស័ទដឹងថានាងចងពៀចងបានភ្លុកអញ្ចឹងហៅមកឡើងពីរណ្ដៅមកកាត់ភ្លុកយើងទៅណាមកកាត់ភ្លុកយើងទៅព្រានសោណត់សោនុតរៈហ្នឹងយាយយងយកអាពលិះហ្នឹងទៅដាប់អាកន្លែងសាច់ភ្លុកហ្នឹងដាប់ជ្រៅទៅក្នុងទៀតមិនមែនកាត់ចំត្រឹមភ្លុកហ្នឹងណាលូកទៅក្នុងជ្រៅទៀតទៅដាប់ឲ្យសាច់ហ្នឹងលាត់ទៅក្នុងជ្រៅទៅដាប់អាក្នុងឯណោនឹងទៅដាប់អាក្នុងឲ្យឈាមធ្លាក់មកអាឈាមក្នុងពោះស្រក់មកពីក្នុងខ្លួនហើយហ្នឹងថែមអាពលិះហ្នឹងដាប់សាច់ព្រះអង្គទៀតឈាមពេញមាត់ហើយបានសោនុតរៈនឹងឡើងទៅឈរទៅលើភ្លុកព្រោះខ្លួនឯងតូចនឹងឡើងឈរលើភ្លុកដាប់មិនបាច់ដាប់មិនដាច់ទេយករណាមកអាទៀតអាក៏អាមិនដាច់ទៀតបានព្រះបរមពុរិស័ទសួរថាអ្នកអាចអាដាច់បានអត់ថាអត់បានទេខ្ជាក់ឈាមពីមាត់ហើយនិយាយទៅសន្តដកសោនុតរៈនឹងថាតើអ្នកអាដាច់អត់មើលទៅថាអត់ដាច់ទេអត់ដាច់ឥឡូវអ្នកឯងចាប់លើកប្រមោយយើងតិចមកឲ្យលើកប្រមោយទៅលើហើយយករណាមកយើងជួយអាទៀតណានឹងឲ្យសោនុតរៈហ្នឹងនៅខាងក្រោមព្រះអង្គចាប់ប្រមោយយកប្រមោយហ្នឹងចាប់អាណាហ្នឹងអាខ្លួនឯងទៀតចាប់អាប៉ុនក៏ដាច់បាក់ស្រឹបមកដូចបាក់ដើមឈើអញ្ចឹងបាក់ស្រឹបមកបានព្រះអង្គទុក្ខវេទនាខ្លាំងណាស់ណាទុក្ខវេទនាក្រៃលែងណាដែលសោនុតរៈនឹងមានព្រះអង្គហ្នឹងជាតួអង្គទេវទត្តផង
ណាទេវទត្តនឹងចូលចិត្តតែរឿងអញ្ចឹងដឹងបានអាដាច់មកទាំងពីរទៅបានបកុលឲ្យសោនុត្តរៈណាអ្នកយកនៅណាយកនៅភ្លុកនឹងទៅឲ្យនាងទៅហើយប្រាប់ទៅថាយើងស្លាប់ហើយណាយើងបានស្លាប់ហើយបានសម្លាប់យើងហើយហើយយកភ្លុកនឹងទៅឲ្យនាងទៅណាគ្រាន់បកុលហើយសួរថាតើអ្នកមកដែនដីព្រៃហែមកពៀននឹងអស់រយៈពេលប្រមាណបានព្រៀននឹងថាអស់ធ្វើដំណើរពីព្រៀនស័យមកដល់នឹងអស់7ឆ្នាំ7ខែនិង7ថ្ងៃដើរមកដើរពីនឹងមក7ឆ្នាំ7ខែ7ថ្ងៃបានព្រះបរមពុទ្ធសាសថាយើងមិនបានក្រោតខឹងចំពោះអ្នកដែលបានបៀតបៀនយើងបានប្រហារយើងដោយព្រួយដោយពាក្យសច្ចៈនេះសូមកុំឲ្យពីលមរឹកទាំងឡាយបៀតបៀនអ្នកឡើយសូមឲ្យអ្នកធ្វើដំណើរទៅវិញប្រមាណជា7ថ្ងៃសូមឲ្យដល់ក្រុងព្រានសីចុះអធិដ្ឋានចឹងទៀតណានឹងរឿងព្រះបរមពោធិសត្វនឹងកសាងបារមីខ្លាំងណាស់ណាមិនមែនលមមឲ្យបានជាព្រះសម្មាសម្ពុទ្ធទេណារឿងនេះយើងក៏បីសិក្សាថាបើព្រះអង្គមិនបានឲ្យភ្លុកនៅទៅព្រាននឹងទេក៏ភ្លុកនឹងត្រូវតែបោះចោលដែររឿងហ្នឹងតែយើងត្រូវសិក្សាពិចារណាថាសម្បត្តិក្នុងលោកនេះទោះបីយើងមិនបោជាមិនឲ្យទៅណាក៏ទៅជារបស់សោះសូនដែរឥឡូវហ្នឹងយើងមានអីតែយើងមានជីវិតយើងមានការរស់នៅទ្រព្យសម្បត្តិមាសប្រាក់កូនចៅប្តីប្រពន្ធទីបំផុតក៏យើងត្រូវលះបង់ដែរនឹងកូនមិនល្អយើងតាំងចិត្តថាមិនមានទៅលះបង់ទៅទោះបីជាយើងមិនលះបង់ថ្ងៃណាមួយយើងស្លាប់ទៅដែរណាយើងស្លាប់ទៅមានបានយករបស់នឹងទៅណាមានបានយកកូននឹងទៅណាមានបានយកទ្រព្យសម្បត្តិនឹងទៅណាព្រះបរមពោធិសត្វនឹកឃើញអញ្ចឹងនឹកឃើញប្រងតែថាភ្លុកជាទីពេញចិត្តរបស់យើងហើយប៉ុន្តែភ្លុកគឺសัพពញ្ញុតញ្ញាណជាទីពេញចិត្តក្រៃលែងជាងនឹងទៅទៀតណាបានបកុលភ្លុកនឹងឲ្យទៅសោនុត្តរៈទៅអ្នកយកភ្លុកនឹងទៅណានឹងបានពេលដែលយកភ្លុកនឹងទៅព្រះបរមពុទ្ធក៏ដួលទៅដួលស្លាប់ទៅណាស្លាប់ដោយព្រួយពឹសផងដោយព្រៀននឹងគេរុកឆ្កៀលភ្លុកនឹងផងឈាមពេញមាត់ទៅចាក់អាកន្លែងមាត់ហ្នឹងអាកន្លែងមាត់ហ្នឹងវាសាច់ខ្ចីហើយទៅចាក់រុកឲ្យតាន់តែឈឺគេឲ្យស្រួលស្រួលហើយនៅតែបៀតបៀនទៀតនឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងដែលព្រៀនព្រៃនោះក្រោកឈរឡើងហើយចាប់រណាអានៅភ្លុកនៃដំរីដ៏ប្រសើរហើយយកហើយក៏យកនៅភ្លុកដ៏ស្អាតដែលមិនមានភ្លុកឯទៀតប្រៀបផ្ទឹមបានលើផែនដីរួចដើរជិះចេញទៅអំពីទីនោះយ៉ាងឆាប់ណាបានភ្លុកហើយអត់នៅឯខ្លាចគេមកតាន់ណាពួកដំរី 8,000 ហ្នឹងមានបាននៅណាឡើងទៅដើររោដឹងអាហ្នឹងដោយការបំពេញបារមីរបស់ព្រះបរមពោធិសត្វផងណាសុខចិត្តលះបង់នៅភ្លុកលះបង់នៅជីវិតមិនបានបៀតបៀនចំពោះអ្នកដទៃឡើយអាហ្នឹងទោះបីតែព្រះអង្គគង់នៅមិនបានសោយទីវង្គត់ដោយការបៀតបៀនគេក៏ដោយទីបំផុតត្រូវស្លាប់ទៅក៏ត្រូវតែអស់ភ្លុកនឹងមានទៅយកទៅបានអីតាន់តែជីវិតនៅមានណាព្រះបរមពោធិសត្វថាណែព្រៀងព្រៃអ្នកឯងអាភ្លុកយើងទាំងគូទៅតន់ខ្ញុំមិនតន់ស្លាប់មិនបោះស្លាប់ទៅវាមិនបានឲ្យគេណាវាមិនបានឲ្យគេ
ស្លាប់ទៅមានអីបានឲ្យគេទៀតទ្រព្យសម្បត្តិទាំងប្រមាណហ្នឹងមានបានឲ្យទៅកូនចៅអីណាធ្វើទានអីទៀតអត់ទេតាន់មិនតាន់ស្លាប់គឺប្រឹងធ្វើបុណ្យកុសលហ្នឹងហើយព្រះបរមពុទ្ធិស័ទហ្នឹងជាគំរូរឿងហ្នឹងគ្រប់រឿងរ៉ាវទាំងអស់សុទ្ធតែជាគំរូដល់ពុទ្ធបរិស័ទឲ្យបានសិក្សាទៅស្ដាប់ទៅបាននៅសេចក្តីជ្រះថ្លាចំពោះគុណរបស់ព្រះអង្គនឹងបានផ្លុកនឹងហើយចេញវឹងទៅនឹងបានគាត់ទៅចេញផុតទៅពួកដំរីណាពួកដំរីត្រូវភ័យអំពីសេចក្តីស្លាប់បៀតបៀនហើយដល់នៅសេចក្តីទុកព្រួយព្រោះគេសម្លាប់នៅដំរីដល់ប្រសើរបានស្ទុះទៅគ្រប់ទិសទាំង8លុះមិនឃើញបរោះជាសត្រូវនឹងដំរីក៏ត្រឡប់មកកាន់ទីរបស់ស្ដេចដំរីដល់ប្រសើរវិញមកដល់វិញឃើញដំរីស្លាប់តែមកដល់ឃើញស្លាប់ចឹងទៅស្ទុះទៅម្ដងទៀតរកមិនឃើញណាដោយការអធិដ្ឋានរបស់ព្រះបរមពុទ្ធិស័ទនោះរកអត់ឃើញណារកមិនឃើញ8000ដំរីរកសោនុតរៈនឹងមិនឃើញហ្នឹងរឿងអាការអធិដ្ឋាននឹងខ្លាំងខ្លារបស់ព្រះបរមពុទ្ធិស័ទនឹងបានពួកដំរីដល់ប្រសើរទាំងនោះកន្ទក់កន្ទិញរោក្នុងទីនោះយំក្នុងទីនោះហើយក៏រួយរាយនៅអាចដីលើក្បាលរបស់ខ្លួននឹងដំរីទាំងនោះក៏ឲ្យមេដំរីជាមហេសីឈ្មោះសពសុភ័តទីដើរមុខមកកាន់ទីនៅរបស់ខ្លួនពេលដឹងថាព្រះបរមពុទ្ធិស័ទស្លាប់ហើយណានាំគ្នាទៅមុនព្រះបច្ចេកពុទ្ធមកតំបន់ព្រះបច្ចេកពុទ្ធទាំង500អង្គមកថាបើប៉ិតលោកបច្ចាស់គ្រប់ព្រះអង្គហើយឥឡូវនឹងស្ដេចដំរីដល់ប្រសាទរបស់យើងនឹងស្លាប់ហើយសូមលោកម្ចាស់នឹងនិមន្តទៅមើលផងព្រះបច្ចេកពុទ្ធមកទាំង500អង្គមកដល់ក៏សោធរនៅទីនោះសោធរយូរហើយពួកដំរីទាំងឡាយហ្នឹងក៏នាំគ្នាលើកសពរបស់ព្រះបរមពុទ្ធិស័ទណាលើកយកទៅតម្កល់លើជើងថ្កណាតម្កល់ហើយក៏នាំគ្នាបូជាអស់ទៅបូជាព្រះបរមពុទ្ធិស័ទណាបរិស័ទយំខ្លាំងណានៅពេលហ្នឹងយំមែនទែននឹងបូជាយូរទៅរាប់តែឆេះអស់សោះអស់ជាងទៅក៏ទៅយកអាផេះហ្នឹងយកផេះព្រះបរមពុទ្ធិស័ទហ្នឹងណាយកមករួយលើខ្លួនឯងទៀតណាស្រឡាញ់ប៉ុណ្ណឹងណាស្រឡាញ់ព្រះបរមពុទ្ធិស័ទណារួយរាយហើយក៏បាននាំគ្នាត្រឡប់មកកន្លែងវិញទៅសង្កត់សង្ងាត់នឹកព្រះបរមពុទ្ធិស័ទណាមករំពេចសោះគាត់មើលណាត្រូវបាត់បង់នៅស្ដេចដំរីដល់ប្រសើរទៅនឹងនិយាយពីព្រៀនព្រៃវិញព្រៀនព្រៃនោះបាននាំយកភ្លុកទាំងឡាយនៃដំរីដល់ប្រសើរជាភ្លុកល្អស្អាតមិនមានភ្លុកឯទៀបព្រៀបផ្ទឹមបានលើផែនដីភ្លឺសត្វដោយស្មដោយរស្មីមិនមានពណ៌ដូចមានពណ៌ដូចជាពណ៌មាសហើយចូលទៅកាន់ការសៃបរីព្រៀមព្រៃនោះក៏បង្អើនៅភ្លុកទាំងឡាយថ្វាយព្រះរាជកញ្ញាថាដំរីដល់ប្រសើរទូបង្គំជាខ្ញុំបានសម្លាប់ហើយសូមបណ្ដៀងទទួលយកនេះជាភ្លុកដំរីនោះណាគ្រាន់តែទៅដល់នឹងគឺទទួលសោតរៈ7ឆ្នាំ7ខែ7ថ្ងៃហើយថែម7ថ្ងៃទៀតឡើង14ថ្ងៃកន្លះខែទៀតណា7ខែកន្លះ7ឆ្នាំ7ខែកន្លះនឹងបានទៅដល់នឹងក៏ឡើងទៅកាន់ប្រាសាទឡើងទៅកាន់ប្រាសាទទៅជួបនាងសុភ័តានឹងបានប្រគល់នៅភ្លុកណាដល់ល្អនឹងចំពោះនាងសុភ័តាទៅនឹងនាងសុភ័តាគ្រាន់តែឃើញភ្លុកនឹងហើយយំដែរតានឹកឃើញសំណោះ
នៅឃើញខ្លួនឯងពីមុនធ្លាប់ជាប្រពន្ធរបស់ស្ដេចដំរីណាដែលធ្លាប់បានជាប្រពន្ធគ្រាន់តែរឿងបន្តិចបន្តួចសោះចងគំនុំគុំគួននឹងព្រះអង្គរហូតដល់ទៅឲ្យគេទៅសម្លាប់ព្រះអង្គទៀតនឹងនឹកឃើញរឿងហ្នឹងនឹងបានព្រះអង្គសម្ដែងថាព្រះរាជកញ្ញានោះតតឃើញភ្លុកទាំងឡាយនៅដំរីដ៏ប្រសើរតែធ្លាប់ជាប្តីជាទីស្រឡាញ់អំពីជាតិមុនក៏បែកហរតីក្នុងទីនោះឯងហេតុនោះពនាងជាស្រីល្ងង់បានសោយវិលាឡាយទៅនឹងបានឃើញភ្លុកនឹងហើយយំនឹកប្តីនឹករហូតដល់ទៅតឹងទ្រូងឡើងបែកបេះដូងជា7ភាគទៅនឹងស្លាប់ដែរទៅហ្នឹងមានអីរឿងចងកំដុំគុំគួនសោះហ្នឹងមានប្រយោជន៍អីគ្រាន់តែរឿងចំណែនរឿងប្រច័ណ្ឌហ្នឹងអញ្ចឹងបានថាភ្លើងចំណែនភ្លើងប្រច័ណ្ឌហ្នឹងវាក្តៅខ្លាំងណាស់ណាមួយជាតិហើយតមកមួយជាតិទៀតណាហ្នឹងបានជាក្នុងកំណើតចុងក្រោយហ្នឹងនាងនឹងនឹកឃើញយំណាធ្លាប់សម្លាប់ព្រះអង្គធ្លាប់សម្លាប់ព្រះអង្គឲ្យគេប្រើគេឲ្យទៅសម្លាប់ហ្នឹងបានជានាងនឹងយំហ្នឹងហើយល្ងងនាងហ្នឹងមានតែកំដុំគុំគួនមានប្រយោជន៍អីរឿងការចងកំដុំគុំគួនរឿងការបៀតបៀនហ្នឹងមានប្រយោជន៍អីនឹងអត់មានប្រយោជន៍អីសោះប៉ុន្តែរឿងនេះរឿងអវិជ្ជាណាភាពល្ងងភាពបិទឆ្លៀសរបស់មនុស្សយើងទៅបៀតបៀនគ្នាទៅបរហាគ្នាគ្រាន់តែរឿងបន្តិចបន្តួចគេចោលសម្រាមមុខផ្ទះសោះគំនុំគុំគួនគ្នាបរហាគ្នាជេរគ្នាដោយព្រួញដោយអាវុធគឺសម្ដីដោយពាក្យសម្ដីហ្នឹងទៅដឹងហើយដល់អញ្ចឹងទៅពីហ្នឹងវាមានតែស្ងប់អីវាតោះតែងគ្នាមិនមែនតែជាតិហ្នឹងឯណាវាតទៅរហូតទៅទៀតនឹងបានព្រះសង្ឃាអាចារ្យចាបានសម្ដែងថាព្រះពុទ្ធព្រះអង្គបានសម្រេចនៅសម្ពោធិញ្ញាណផងមានអានុភាពច្រើនផងបានធ្វើនៅការញញឹមក្នុងកណ្ដាលពពួកបរិស័ទពួកភិក្ខុមានចិត្តរួចស្រឡះក៏ក្រាបបង្គំទូលសួរថាព្រះពុទ្ធទាំងឡាយមិនដែលធ្វើនៅការញញឹមប្រកបដោយអត់ហេតុទេអ្នកទាំងឡាយបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអ្នកទាំងឡាយបានឃើញនាងកុមារីណានៅជំទង់ស្លៀកសម្ពុទ្ធកាសាវៈជាអ្នកបួសនាងកុមារីនោះក្នុងការនោះគឺរាជគឺព្រះរាជកញ្ញាព្រះអង្គប្រជុំជាដងឯស្ដេចដំរីក្នុងការនោះគឺតថាគតនេះឯងព្រានព្រៃណាកាន់យកនៅភ្លុកទាំងឡាយនៃដំរីដ៏ប្រសើរជាភ្លុកល្អស្អាតមិនមានភ្លុកឯទៀតប្រៀបផ្ទឹមបាននៅលើផែនដីហើយចូលទៅកាន់កាសីបរីព្រានព្រៃនោះក្នុងការនោះគឺទេវតតព្រះអង្គសម្ដែងព្រះពុទ្ធព្រះអង្គប្រសិទ្ធសេចក្តីក្រវល់ក្រវាយប្រសិទ្ធសេចក្តីសោកប្រសិទ្ធនៅកូនសគឺរាគៈបានជ្រាបច្បាស់ដោយព្រះអង្គឯងហើយទ្រង់សម្ដែងនៅចរិតខ្ពស់និងទាបអំពីដើមនេះដែលអន្តោទៅអកាដយុហដូជាមិនកន្លងថ្ងៃនឹងព្រះអង្គសម្ដែងមនីភិក្ខុទាំងឡាយកាលនោះតថាគតនៅក្នុងទីនោះកាលនោះតថាគតជាស្ដេចដំរីអ្នកទាំងឡាយចូលចាំទុកនៅជាដកយ៉ាងនេះចុះណាសូមអនុមោទនីនឹងរឿងនឹងចប់បណ្ដឹងហើយបានមកជាឧទាហរណ៍ល្អណាស់ណានៅក្នុងការដែលយើងសិក្សាអំពីជីវិតយើងដែលបានជួបប្រសពជាមួយនឹងរឿងរ៉ាវអីផ្សេងៗដែលយើងបាននៅ
ការចេះដឹងបាននៅបញ្ញាទប់ទល់ជាមួយនឹងបញ្ហាជីវិតដូចជារឿងការលះបង់ផ្លុកអញ្ចឹងណាបើកុំបានព្រានសណ្ដន់ដល់សោនុតរៈនឹងមកយកផ្លុកនឹងទៅព្រះអង្គមានអីបានធ្វើទៀនណារឿងធ្វើទៀនជាមួយព្រះបច្ចេកពុទ្ធធ្វើឲ្យប៉ុន្តែរឿងការលះបង់នៅជីវិតលះបង់នៅអវយវៈដើម្បីជាទៀនណាបើកុំតែមានព្រានសោនុតរៈនឹងមកព្រះអង្គបានបំពេញបារមីអីអានឹងរឿងហ្នឹងទាំងអស់ហ្នឹងយើងក៏អញ្ចឹងដែរបើកុំតែមានគេថាឲ្យបើកុំតែមានគេរើរឿងបើកុំតែមានរឿងដែលយើងត្រូវជួបយើងមានរឿងអីបានអត់ធន់មិនតន់តែមានរឿងមកដែរណាបានយើងអត់ធន់ទៅបានណារឿងការអត់ធន់ហ្នឹងមិនមែនកើតឯងឯងកើតដោយអត់ហេតុនោះទេតែយើងចេះតែស្ងប់រងាប់ដោយមិនមានរឿងនឹងมันមានរឿងឯអត់ធន់ណាប្រគុណចាស់មេតាអត់ស្ូវចេះខឹងឯអត់ចេះខឹងស្អាតស្ូវមានរឿងនឹងពេលមានរឿងខឹងទោសៈហ្នឹងរឿងហ្នឹងរឿងមកអំពីมันបានជួបប្រសពជាមួយនឹងឧបសគ្គជាមួយនឹងបញ្ហាដូច្នេះរាល់បញ្ហាទាំងអស់មកសាកល្បងជីវិតរបស់យើងតែយើងអត់ធន់បានប៉ុណ្ណានឹងអត់ធន់ជាមួយនឹងរឿងនឹងបានប៉ុណ្ណាយើងអត់បានជួបប្រសពជាមួយនឹងបញ្ហាអត់បានជួបប្រសពជាមួយនឹងរឿងពិតដែលកើតប្រកបណោះនឹងក្នុងបជាដកនឹងចង់តសំដែងរឿងអត់ធន់មួយទៀតប៉ុន្តែអស់ម៉ោងណារឿងទេវតាដែលមានការអត់ធន់ណាព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គសរសើរណានឹងចាំសប្តាហ៍ក្រោយទៅចាំតរឿងនឹងហោហែវែងឆ្ងាយនឹងនៅកំណាបកំណាបដំរីឆាត់តន់នឹងនៅវែងទៀតណាប្រហែលជាត្រូវកាត់បញ្ចូលតអីទៅទៀតដើម្បីឲ្យញាតិញោមបានស្ដាប់ទៅបានជ្រះថ្លាជ្រះថ្លាគុណព្រះអង្គញាតិញោមឃើញព្រះអង្គថាឲ្យគេអាភ្លុកអាមិនដាច់ហើយនឹងជួយអាគេទៀតជួយអាអត់មានខឹងទេណាសប្បាយចិត្តដូចជាក្នុងកំណាលពរាជាប្របាទសិវិរាជគេមកសុំភ្នែកព្រះអង្គសុំបណិតព្រះអង្គឲ្យគេឆ្កៀលភ្នែកនឹងឆ្កៀលហើយមិនមែនឆ្កៀលភ្លាមបានភ្លាមដាក់ថ្នាំស្ពឹកអីណាអត់ទេឆ្កៀលស្រស់ស្រស់ហើយឆ្កៀលបានបន្តិចដាក់ថ្នាំបន្តិចហើយថ្នាំនឹងមិនមែនថ្នាំបាត់ឈឺណាថ្នាំកាហាយទៅទៀតអូនងកាហាយឈាមស្រក់តាមខ្លួនតាមមុខតាមមាត់ធ្លាក់មកទ្រូងអញ្ចឹងទៅនឹងឆ្កៀលបានមកហើយបានភ្នែកមួយមកហ្នឹងគ្រាន់តែឃើញថាភ្នែកខ្លួនឯងហ្នឹងឆ្កៀលបានមកហើយប៉ុណ្ណឹងកើតបៃតេពេញខ្លួនប្រាណនឹងព្រះបរមពុទ្ធិស័កនឹងលះបង់មិនមែនល្មាក់ល្មមទេកុំឲ្យយល់ឃើញថាប្រពុតនឹងត្រាស់ដឹងដូចងាយងាយដូចគ្មានការសំបារមីអីសោះអត់ទេរឿងការលះបង់របស់ព្រះអង្គនឹងច្រើនក្រៃលែងណាស់វាយើងមិនដឹងយើងសិក្សាអំពីប្រវត្តិរបស់ព្រះអង្គបានដឹងថាតើព្រះអង្គលះបង់ប៉ុណ្ណាលះបង់ជីវិតទាំងបញ្ញាក៏ព្រះអង្គឆ្លៀសវៃគ្រប់បញ្ហាទាំងអស់ព្រះអង្គបានដោះស្រាយហ្នឹងដាក់ទៅព្រោះណាញាតិញោមអំពីគុណរបស់ព្រះអង្គដែលមានសរហូតមកដល់សពថ្ងៃព្រះអង្គបដិស្ថាននៅព្រះសាសនាហើយបុគ្គលណាដែលបានបូជាចំពោះព្រះអង្គបានបន់ដល់ក្រៃលែងទៀតនោះព្រះអង្គពេលទៅពៀនបាត់ទៅហើយប៉ុន្តែដល់តែសេចក្តីជាថ្លារបស់ពុទ្ធបរិស័ទចំពោះព្រះអង្គនៅតែបានបន់ច្រើនឃើញទេបន់ហ្នឹងវាការចម្រើនសម្រាប់យើងហើយបន់ហ្នឹងគឺជាសេចក្តីសុខព្រះអង្គប្រគល់នៅសេចក្តីសុខឲ្យយើងដោយការដែលយើងជាថ្លាជាមួយនឹងព្រះអង្គ
ហ្នឹងមិនមែនបន់នឹងហោះពីព្រះអង្គចូលមកទេប៉ុន្តែដោយគុណរបស់ព្រះអង្គដែលព្រះអង្គបានសន្សំមកហើយណាព្រះអង្គបានសន្សំមកយើងជ្រះថ្លាទៅយើងបូជាទៅចម្រើនទៅដោយបុណ្យកុសលដល់ក្រៃលែងហ្នឹងឯគុណព្រះអង្គប្រមាណមិនបានណាសូមអនុមោទនា